ជាបាត់ប្រសាជាងសមុទ័យសហសម្បជេវិចារអនត្តបត្យសញ្ញហេតោឯកំអត្ថបត្យសាយោយ៉ាងសត្វាឧបសម្បទេពលវពន់ពីងគ្មានបនបានរកនៃអត្ថងប្រយោជន៍គ្មានពលពីងមួយមិនប្រសើរកាន់ស្ដាប់បានធ្វើចិត្តឲ្យឈប់ខ្វល់កាយោតិវាបនស្សសតិបច្ចុប្បតិតាហោតិអភិវាទនសីលិសនិចាំវុទ្ធាបច្ចាយិនោចត្តារោធម្មាវត្ថន្តិអាយុវណ្ណសុខังពលំធម៌គឺបងទាំងឡាយ4ប្រការគឺអាយុ1ពណ៌សម្បល់1សេចក្តីសុខ1កម្លាំង1រមែងចម្រើនអស់កលជានិច្ចដល់អ្នកដែលមានសេចក្តីអន់កាយថ្វាយបង្គំដល់ព្រះរតនត្រ័យជាប្រក្រតីនិងអ្នកដែលមានសេចក្តីគោរពកាត់ក្រែងដល់អ្នកដែលមានសេចក្តីចម្រើនដោយគុណមានសីលគុណជាដើមឬដែលចម្រើនដោយវិញគឺចាស់ព្រឹទ្ធាចារ្យអហយុងវណ្ណាំងសុខខាងខ្លាំងអើយពលាំងកំឡាំងកាយចិត្តថ្លៃពបួនកើតមានដោយសិទ្ធិសិទ្ធិភិមិរណក៏រំនាំងសិលចាំងព្រឹទ្ធាआसीते पीते खाइते साइते संपजानकारी सुका बकुल एना ची អ្នកខ្ជិលច្រអូសមានសក្តីព្យាយាមមិនល្អទោះបីរស់នៅដល់ទៅ100ឆ្នាំការរស់នៅមួយថ្ងៃរបស់បកុលដែលមានសក្តីព្យាយាមខ្ជាប់ខ្ជួនប្រសើរជាងការរស់នៅរបស់បកុលដែលរស់នៅ100ឆ្នាំនោះឥតិអញ្ញត្តង្វាកាយកាយ ानु បស្សបុគ្គលគាត់បីរស់រាន់ប្រញាប់ប្រញាល់ក្នុងសេចក្តីល្អគាត់បី55ចិត្តឲ្យផុតពីអំពើអាក្រក់ព្រោះថាបើបុគ្គលធ្វើសេចក្តីល្អជាទីចិត្តនឹងត្រេកអរក្នុងសេចក្តីអាក្រក់មេវមញ្ញេថាបញ្ញាសិនមតាំងអាកមិសតិឧត្តៈបន្ទុនិបាតេញឧត្តៈកំភោបិពរតិពរតិធីរោបញ្ញាសៈថោកាំងថោកាំងបិអាចិណាំងអតិកាយោតិវាមិនគូមើលងាយបន្ថាបន់មានប្រមាណតិចនឹងមិនអាចផលសូមបីក្អមទឹកដែលគេបាក់ចំហប្រមែងពេញដោយដំណក់ទឹកភ្លៀងដែលស្រក់ធ្លាក់ចុះមកម្ដងមួយដំណក់មួយដំណក់បានយ៉ាងណាមិញភិរិយជនសន្សំបុណ្យម្ដងបន្តិចម្ដងបន្តិចក៏រមែងពេញដោយបុណ្យបានក៏យ៉ាងដូច្នោះដែរកុំមើលងាយបុណ្យដែលបានធ្វើថាតិចទួចស្ទើមិនបានផល
ោយដំណក់ទឹកហ្នឹងហើយចម្រើនពរញាតិញោមទាំងអស់គ្នាពរញាតិញោមទទួលសំឡេងខ្ញុំព្រះករុណាអាត្មភាពបានឬក៏មិនបានពរជួយណាធ្វើការខមមិនប្រាប់ផងហ្នឹងហើយអាត្មាចូលទៅមើលឡាយសិនបងចាំតិចនឹងមើលក្នុងទូរស័ព្ទអត់ឃើញដែរសោះអត់នេះដែរនឹងញញយំបាទទទួលសម្លេងបានមិនបាន H5 ជួយខមមិន5ផងបងនឹងចឹងហើយឥឡូវនេះយើងដល់ពេលវេលាក្នុងការសិក្សានៅក្នុងមេរៀនព្រះធម៌នៃព្រះសពញ្ញុពុទ្ធនឹងចឹងហើយសូមញាតិញោមទាំងអស់គ្នាពោបង្អោនចេតនានមស្ការថ្វាយបង្គំពោះគុណនៃព្រះរតនត្រ័យជាមួយនឹងខ្ញុំបកអានអាត្មាភាពដូចតទៅពុទ្ធៈរតនង្គធម្មៈរតនង្គសង្ឃៈរតនង្គនិមាមិសូមគោរពនមស្ការថ្វាយបង្គំទិដាញ់ពុះគុណនៃព្រះសម្មាសម្ពុទ្ធជាម្ចាស់គុណនៃព្រះធម៌និងគុណនៃព្រះអរិយសង្ឃដោយសេចក្តីគោរពជ្រះថ្លានិងជាទីពឹងសម្រាប់ការទាំងពួងគ្រប់គ្រប់អត្ថភាពសូមនមស្ការថ្វាយបង្គំពុះសម្តេចព្រះសង្ឃរាជជួនណានមួយលើដោយព្រះមន្ត្រីសង្ឃគ្រប់ឋានៈក្រុមទាំងអស់នាពេលបច្ចុប្បន្ននេះនិងថ្វាយបង្គំពុះលោកម្ចាស់គ្រូវជិរៈបញ្ញោដែលជាគ្រូជាម្ចាស់ជាទីគោរពនិងរលឹកនៃខ្ញុំព្រះករុណានិងជាថ្នាក់ដឹកនាំវត្តមនីរតនារាមនិងចឹងចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋាននានាទាំងអស់ពូទូទាំងក្នុងនិងក្រៅប្រទេសនឹងដែលបាននឹងកំពុងតែស្ដាប់នៅឬនៅសំឡេងនៃការផ្សាយតបតល់តាមរយៈការ live តាមប្រព័ន្ធអ៊ីនធឺណិត social media ក្នុងថ្ងៃនេះពូគឺជាថ្ងៃសិក្សាមេរៀនព្រះធម៌នឹងដែរជាថ្ងៃអាទិត្យ11កើតខ្នាតខែបោះឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រឹមនឹងថ្ងៃទី5ខែមករាឆ្នាំ2020នឹងញាតិញោមតាមបណ្ដាសំឡេងវិទ្យុរលកធារកាស Feed FM 102.70 MHz ដែលផ្សាយចេញពីវត្តមនីរតនារាមបែរជាប្លែកក្នុងរាត្រីនេះតាមពិតទៅគឺជាម៉ោងផ្សាយរបស់នេតិសក្ខិបត្តិតេតងទៅនឹងព្រះអភិធម្មប៉ុន្តែដោយសារក្នុងថ្ងៃនេះផ្ទាល់អ្នកអាត្មភាពប្របាក់រឿងអ៊ីនធឺណិតអញ្ចឹងទៅក៏រត់មករូបបោវិទ្យុនឹងដល់តែមកបោវិទ្យុទៅតលើផ្សាយខាងក្នុងបន្ទប់នេះបានអត់មានសំឡេងរំខានអញ្ចឹងទៅក៏សូមម៉ោងលោកលោកក៏ព្រមព្រៀងណាយណាមួយទៀតនឹងលោកក៏មានធុរៈនឹងដូចជាឱកាសផងក៏ដូចជាអ្នកបនដល់ព្រមផងបងនឹងអញ្ចឹងហើយ
ជម្រាបញាតិញោមមិញដែរបងនឹងនេះស្ដាប់តាមវិទ្យុមុននេះចាក់ផ្សាយធัวអាត្មាជាសំលេងខ្សែអាត់នៃការបង្រៀនតេតងទៅនឹងសិក្ខាបទការមេសុមជាចារៈទៅចូលសិក្ខាបទថ្មីនឹងអាត្មាមកទាន់ស្ដាប់លើមិញណាហើយឥឡូវនេះអាត្មាបរិញ្ញានឹងដល់សិក្ខាបទសុរាហើយនឹងហើយចិត្តចប់ហើយកំពុងតែចូលមកដល់ការវិនិច្ឆ័យក្តីឬក៏រៀបរំដាមដានឹងនឹងចឹងហើយញាតិញោមដែលស្ដាប់ធម្មសិក្ខាកម្មនឹងគឺអាត្មាផ្សាយចេញពីវត្តមនីរតនារាមបូម្សិលមិញពេញយប់នេះណាបូស័តហ្នឹងហើយញាតិញោមស្ដាប់ដោយការគោរពស្ដាប់ដោយការសិក្សាស្ដាប់ដោយយរុំទៅស្ដាប់ពាក្យថាស្ដាប់ដោយគោរពនឹងគឺស្ដាប់ដោយពិចារណាណាស្ដាប់ដោយយកចិត្តទុកដាក់នឹងមានចិត្តបង្អោនចំពោះទៅក្នុងមេរៀនរបស់ព្រះពុទ្ធដែលថាព្រះអង្គមិនមែនជាអ្នកជំនាញផ្នែកខាងផលិតស្រាឬក៏ព្រះអង្គមិនមែនជាអ្នកជំនាញខាងពេទ្យខាងអាជីវកម្មអីផងតែព្រះអង្គដឹងតាំងពីរឿងផ្សំតាំងពីដើមកំណើតនេះដោយអំណាចនៃសម្មាសម្ពោធិញ្ញាណគឺការត្រាស់ដឹងអញ្ចឹងញាតិញោមរៀនសិលនឹងគឺជារៀននៅមេរៀនអរិយមគ្គបដិបទាប្រកបដោយអង្គ8ប្រការមានសម្មាកម្មន្តៈការចិញ្ចឹមជីវិតត្រូវក៏នៅក្នុងសិលនេះសម្មាអសន្តោសណាការងារត្រូវណាសម្មាអាជីវៈការចិញ្ចឹមជីវិតត្រូវហើយនឹងសម្មាវាចាគឺការពោលពាក្យត្រូវនៅក្នុងមេរៀននៃអរិយវិន័យនេះនឹងគឺជាការសិក្សាក៏ជាជីវិតនៃការប្រតិបត្តិធម៌រាប់បញ្ចូលក្នុងការបដិបត្តិបូជាគឺការបូជាដល់ដំទាំងការសិក្សាព្រះធម៌ទាំងការប្រតិបត្តិបញ្ញត្តិយមមិនមានពេលវេលាសម្រាប់អង្គុយថ្មិចភ្នែកអង្គុយបិទភ្នែកតម្រង់កាយឲ្យត្រង់អីទេញាតិយមប្រតិបត្តិត្រឹមតែសិលហ្នឹងទៅក៏បានតែពាក្យថាក៏បាននេះមិនមែនបានន័យថាខាងសមាធិខាងចម្រើនវិបស្សនាមិនល្អមិនមែនបានន័យអញ្ចឹងទេចង់និយាយថាបើសិនជាមិនមានពេលត្រឹមតែការប្រតិបត្តិថ្នាក់សិលអីទៅក៏បានព្រោះសិលហ្នឹងក៏ជាមូលដ្ឋានគ្រឹះសិលហ្នឹងគឺជាបាទនៃការចម្រើននៅក្នុងវិបស្សនាកម្មដ្ឋានណាព្រះអង្គសំដែងថាជាមេនៃកល្យាណធម៌ណាដូច្នេះហ្នឹងហើយអាត្មាចូលមកដល់មេរៀនយើងកាលពីម្សិលមិញនោះអ្នកអាត្មាបានលើប្រវត្តិតាកតងគ្នាទៅនឹងរឿងរ៉ាវខ្លះៗនៃការផឹកទឹកស្វឹងនឹងបានលើកជាភាសិតបុរាណដែលពាក្យនឹងលើតតគ្នាទេបងអាត្មាក៏បានឃើញថានៅក្នុងសភៅណានឹងដាក់មួយស្រែងចាំណាដាក់ពីទៅវាស្រស់ស្រាយដាក់ពីទៅដូចរៀងនឹងថាស្រែងចាំដាក់ទៅដូចនឹងដូចមានកម្លាំងឬក៏ដូចស្លាស់យើងថាដាក់មួយស្រែងចាំនឹងដាក់ពីសម្បាមយៈនឹងដាក់ទៅវារៀងធំជាងនឹងតិចទៅយ៉ាអ្នកដាក់ទៅយ៉ានឹងកាន់តែកាហាយកាន់តែឆ្ងាញ់ណោះនឹងហើយដាក់3រយៈធំនឹងចាប់ដើមចូលតិចតិចដាក់4រងំចិត្តនឹងចាប់ដើមណែចិត្តនឹងវារងំដាក់5មនុស្សខ្លួនណែមិនសាត់ទេទុនល្វិតល្វៃដើរតែត្រេតត្រោត
ខ្ញុំកាគេគ្រាទៅខ្ញុំកាដេកហ្នឹងហើយណាពេញផ្លូវទៅមើលទៅដូចអ្នកឈឺដូចអ្នកជំងឺដាក់6ស្ងួនចំណីណាស្ងួនចំណីហ្នឹងគឺថាហ្នឹងហើយស្អីក៏ហូបហើយជួនកាលមិនហូបទៀតផងដាក់7ម្ដីខ្មោចខ្សែខ្សែដាក់8អសោយគេណាគឺអាប់អោនកិត្តិយសដាក់9ចង្អេបក់ហ្នឹងចាប់ផ្ដើមកាន់តែខ្លាំងណាហ្នឹងដាក់ដំតក់ទឹកល្មមហ្នឹងឯងថ្មែរៀបរាប់សាមញ្ញហ្នឹងហើយបរិញ្ញាបត្រមកដល់កន្លែងហ្នឹងគឺតាកតងទៅនឹងការផឹកសូរ៉ាហ្នឹងមាន4ប្រភេទហ្នឹងផឹកសូរ៉ាក្នុងកំពង់ពេលដែរផ្សំថ្នាំឬក៏អាហារផឹកសូរ៉ាសុទ្ធសុទ្ធឲ្យគិតថាជាថ្នាំផឹកសូរ៉ាហ្នឹងព្រោះចូលចិត្តផឹកសូរ៉ាហ្នឹងដើម្បីឲ្យចិត្តហ្នឹងក្លាហាននឹងការធ្វើនូវទុច្ចរិតកម្មនឹងយើងហៅថាកម្មជាអ្នកកិច្ចនេះកន្លែងផឹកសូរ៉ាដើម្បីឲ្យចិត្តហ្នឹងក្លាហានក្នុងការធ្វើទុច្ចរិតកម្មហៅថាកម្មជាអ្នកកិច្ចកន្លែងហ្នឹងនឹងខុសពីកម្មបដិសន្ធិកិច្ចណាខុសពីបដិសន្ធិកិច្ចណាជាអ្នកបដិសន្ធិកិច្ចនឹងចាំមកបញ្យល់យប់នេះពាក្យហ្នឹងប៉ុន្តែនឹងអាត្មាមិនចេះបន្ថែមវិញរឿងផឹកគ្រឿងសង្វឹងនេះទោះបីជាវាមិនទាន់ខ្លាយទៅជាទឹកសង្វឹងក៏ដោយនឹងមិនទាន់ពាក្យថាមិនទាន់ខ្លាយទៅទឹកសង្វឹងមិនន័យថាវាមិនជាទឹកសង្វឹងណាមិនមែនអញ្ចឹងទេបានន័យថាតាំងពីការផ្សំពុះតែដាក់មេជាតិសង្វឹងនឹងដូចម្សិលមិញថ្មនិយាយពីរឿងផលិតស្រាហើយគេយកមេដាំប៉ែមេតប៉ែនិងមេស្រាវាខុសគ្នាអត់ដូចគ្នាទេមេតប៉ែគឺប្រើទៅដើម្បីជាបង្អែមមកទុកយូរទៅអានឹងវាទៅជាក្លិនដូចស្រាប៉ុន្តែវាមិនមែនជាស្រាមិនមែនជាគ្រឿងសង្វឹងទេក៏លោកមិនចាត់ជាគ្រឿងសង្វឹងដែរហ្នឹងហើយខុសពីស្រាបើស្រាគេផលិតទៅគឺដាក់មេស្រាអញ្ចឹងតែម្ដងមិនផលិតស្រាដាក់មេតប៉ែទេអានឹងថ្មសួរអ្នកដែលគាត់ផលិតតប៉ែហ្នឹងហើយហើយប៉ុន្តែបើសិនជាគេយកតប៉ែទៅដាក់ត្រាំក្នុងស្រាគេថាស្រាតប៉ែផឹកទៅបរិភោគទៅអានឹងចាត់ជាសូរ៉ាហើយផឹកដាក់ផ្សំតាំងពីដាក់ដំបងដាក់ចូលដំបងអីអញ្ចឹងទៅអានឹងគឺណែដាក់ផ្សំគ្រឿងដំបងអីចឹងដាក់មេម្សៅសូរ៉ានឹងឬក៏ដាក់លេខទឹកដាក់ក្នុងការបិទស្រាការបង្កើតផលិតស្រាហ្នឹងផឹកតាំងពីដំបូងហ្នឹងគឺឈ្មោះថាជាការផឹកនៅគ្រឿងសង្វឹងឯងបាសបានសិកាអធិមានចេតនាឲ្យកន្លងពងកោចូលទៅគឺដាច់នៅសិក្ខាបទហ្នឹងហ្នឹងអញ្ចឹងហ្នឹងឯងអញ្ចឹងឲ្យបានជាពាក្យចាស់លោកពោលថាស្រាហ្នឹងដាក់ទៅវិញអញ្ចឹងឯពីនេះដល់អាត្មាមើលទៅប្រហែលជាយកពីពុទ្ធព្រះអង្គសំដែងក្នុងបិដកលេខ60អូគម្ពីរសតន្តបិដកនឹងដែរប្រវត្តិកុម្ភៈកៈកុម្ភៈជាដកកុម្ភៈញញុំកសត្វអុកមោជឹងភោនឹងស្ដេចសកៈទេវរាជឃើញថានៅក្នុងចម្ពូទ្វីបព្រះរាជានេះប្រកបដោយធម៌តែបើសិនជាព្រះរាជានេះដាក់ស្រានេះទៀតប្រកាសជាលីឲ្យលុតហើយខាងចម្ពុទ្វីបមនុស្សយើងបាក់គុណធម៌ហើយហើយកាលណាតែមនុស្សអត់មានគុណធម៌ធ្លាក់នរកក៏ច្រើនតែបាយភូមិក៏ច្រើនអត់មានណាតែការទេវតាទេអញ្ចឹងទៅទេវតានឹងក៏បារម្ភទៅបារម្ភខ្លាចអត់មានទេវតាកើតបើទេវតាមានបាក់ពួកតិចវាជាឱកាសរបស់ពួកអសុរៈហ្នឹងពួកទេវតានៅក្រោមបាតភ្នំសនេរុ
អាចឡើងទៅដណ្ដើមឲ្យខ្លាំងខ្លាំងហ្នឹងញាតិញោមពពួកនេះពួកគ្រុឌដែលនៅតាមជើងភ្នំសនេរុកលិកលិហ្នឹងមុនទៅដល់កំពូលហ្នឹងវាយអត់ឈ្នះទេពួកកំភន់ពួកកុនធប់វាយអត់ឈ្នះពួកអសរិយអេខ្លាំងខ្លាំងហើយនៅរាល់ថ្ងៃហ្នឹងនៅបាតភ្នំសនេរុហ្នឹងមានប្រាសាទវិមានទិព្វទេវតានេះស្ដៀងគ្នាទៅនឹងឋានតាវតឹងនេះនៅក្នុងគម្ពីរលោកបញ្ជាក់ស្ដេចសកទេវរាជកាលនោះជាព្រះបរមពោធិសត្វនឹងភ័យត្រង់ថាមនុស្សអស់គុណធម៌ទៅធ្វើរឿងអាក្រក់ច្រើននឹងប្រវត្តិដែលរឿងវរណៈតបាស់ហើយនឹងសុរាបុរសប្រវត្តិដើមហេតុដែលបងសម្ដែងនឹងរៀបរាប់ពីកុម្ភៈជាដកនឹងបងពោលទៅពោលទៅតែដៀច្រើនក្នុងពាក្យថានឹងដូចពាក្យខ្មែរបុរាណភាសិតយ៉ាងនេះអាត្មាលើកឡើងមកមិញនឹងព្រះអង្គពោលទោសតែដៀល២ស្រានឹងអ្នកផឹកនៅទឹកសូរ៉ាឯណាហើយដើរដួលសស្រោះសស្រាក់ធ្លាក់ចុះក្នុងទាំងជង្ហុកណានឹងក្នុងដងក្នុងរូងក្នុងរណ្ដៅជ្រាំក្នុងរំលងហើយត្រូវការបរិភពតែហាដែលមិនគួរបរិភពច្រើនអ្នកទាំងឡាយចូលទិញក្អមនេះដែលពេញតែដោយទឹកសារានេះចុះនេះពពរិសានព្រះអង្គនិមិត្តខ្លួនធ្វើជាព្រាមចេះហោះរឿងអីហើយពពរិជានឹងប្រុងយកស្រានឹងមកផឹកនោះញាតិញោមព្រោះស្រាល្បីតតនេះថាស្រានឹងវាឆ្ងាញ់នឹងសវឹងពរិជានឹងកាលនឹងពរិជាឈ្មោះសព្ពមិត្តសព្ពមិត្តនឹងគឺជាតួអង្គព្រះអនន្តនឹងឯងញាតិញោមតួអង្គព្រះអនន្តណានឹងកើតជាពរិជាហើយស្ដេចសកទេវរាជនឹងគឺព្រះសម្មាសម្ពុទ្ធនឹងបង្ហាញប្រងផឹកទៅពពាយនៃលក់អើយបរោះអ្នកឯងជានរណាហេតុអីក៏អ្នកឯងនៅកណ្ដាលអាកាសមិនអាចធ្លាក់ចុះមកបានអ្នកឯងនឹងមានលំនឹងនឹងដែលមិនអាចត្រូវខ្យល់នឹងបក់ឲ្យធ្លាក់ពីលើអាកាសបានអ្នកឯងហាក់ដូចជាបុគ្គលមានឈានតើអ្នកឯងមកពីណាបានមកលក់ស្អីនេះបានប្រាប់ខ្ញុំអ្នកលក់គ្រឿងសង្វឹងហើយបានថានេះគ្រឿងសង្វឹងនេះនឹងបើសិនជាបុគ្គលណាផឹកហើយនឹងធ្វើឲ្យដូចថ្មរៀបរាប់មិញចឹងដើរដួលទៅនេះដូចពាក្យខ្មែរយើងហ្នឹងណាដាក់6ស្ងួនចំណីណាហ្នឹងបរិភពតិចណាដាក់7ចំណីខ្មោចដាក់8អសោយគេដាក់9ចង្អេបក់នេះណាទៅត្រិតទៅត្រោតដាក់ដួលប្រេះប្រាស់នេះក្នុងដងក្នុងរូងហ្នឹងពាក្យខ្មែរនេះដំណងជាយកពីហ្នឹងក្នុងអពុទ្ធិកាក៏មិនដឹងផងហ្នឹងហើយហើយពុទ្ធិកាមានច្រើនទៅពលទោសតែនេះយើងតែអាត្មាមិនបានទៅសេដាក់ក្នុងស្លាយព្រោះច្រើនដល់ទៅ20ជាងគេថាដែលតេតតងទៅនឹងព្រះអង្គពលទោសតែនេះពពីនេះលក់ស្រាពលពីទោសរបស់អ្នកផឹកស្រាហ្នឹងហើយព្រះអង្គថាអ្នកផឹកនៅសូរ៉ាឯណាហើយមិនបានជាអិសរៈលើចិត្តអិសរៈនឹងភាពជាធំចិត្តគិតយ៉ាងណាក៏ប្រព្រឹត្តនៅអាការៈកិរិយាដូច្នោះឥតមានប្រាជ្ញាជាគ្រឿងទប់ទល់ឡើយដូចជាគោដែលស៊ីបាយនិងសុរាដែលស៊ីហើយកាលណាតែងតែជជ្រោកណែណែមកស្វែងរកអាហារក្នុងទីតែប្រទេសតែផ្ដាស់អ្នកប្រមឹកនេះជាមនុស្សគ្មានទីពឹងបានលឺគេច្រៀងក៏ចូលទៅច្រៀងផងបានឃើញគេរាំក៏ចូលទៅរាំផង
និងអ្នកទាំងឡាយចូលទិញនៅក្អមទឹកដែលពេញទៅដោយសូរានេះចុះនេះព្រះអង្គពពីនៃលក់ស្រាបរិជ្ជាហើយគេថានឹងពលទោសតែដៀលច្រើនព្រះអង្គនិយាយតាំងពីស្រាតខោស្រាតអាវអីណែនៃហួហេតអីអូច្រើនណាស់ញាតិញោមឯងបរិជ្ជាស្ដាប់ចប់ទៅក៏នឹងលញើថាអួតផឹកឯទឹកនឹងទឹកប្រមឹកតើនឹងម្ដងព្រះបរមពុរិស័ទឯបានព្រះអង្គនឹងប្រកាសឲ្យបានដល់ភាពជាអ្នករក្សានៅនៃចសិលឬក៏បើអាចកាន់យកនៅបោសុទ្ធសិលព្រះអង្គប្រកាសក្នុងពេលនឹងមានក្នុងបេដកលេខ61ណារឿងប្រវត្តិរឿងរ៉ាវដែលកុម្ភៈជាដកនឹងនៃព្រះជាសពមិត្តហើយព្រះអនន្តកើតទៅជាព្រះជានឹងហើយព្រះអង្គកើតជាស្ដេចសកទេវរាជនឹងអញ្ចឹងញាតិញោមមើលក្នុងនឹងទៅមានច្រើនបកេថានៃកបការហើយយប់នេះយើងនឹងត្រូវបន្តតាកតងទៅនឹងរឿងសុរាបើសិនមិញនឹងនិយាយរឿងតប៉ែមិននិយាយទៀតទេនឹងព្រោះឃើញថាសិក្ខាកាមយើងគាត់ទទួលយកបានហើយមានការយល់ដឹងច្រើនរឿងតាកតងទៅនឹងការផលិតនឹងហើយអាត្មាក៏បានបង្ហាញវីដេអូពីរបៀបធ្វើស្រារបៀបបិតស្រាហ្នឹងឯងប្រទេសយើងប្រទេសប្រមឹកនោះញាតិញោមណាសពុតិជនណាផឹកស្រាទាំងចាស់ទាំងក្មេងហ្នឹងទាំងអ្នកក្រុងទាំងអ្នកស្រែហេបថាជីឡានវិញរុកក្រោមកំប៉ុងស្រាបៀហ្នឹងឯងហ្នឹងផ្លាក់ប៉ិនណានៃអាត្មានិយាយអញ្ចឹងអាត្មាសូមបញ្ជាក់បង្ហាញពីទឹកចិត្តពិតប្រាកដមិនមែនអាត្មាស្អប់អ្នកផលិតស្រាទេហើយអាត្មាក៏មិនស្អប់ស្រាទេស្រាវាអត់មានដឹងអីទេមនុស្សអ្នកផលិតបានដឹងអាត្មាបង្ហាញពីអារម្មណ៍អាត្មានិយាយថាចិត្តអាត្មាទើសណាទើសនឹងវាអកុសលដែរព្រោះមិនចង់ឲ្យមានសូម្បីតែពុទ្ធនឹងក៏ព្រះអង្គទ្រង់ទូលពលទោសតែដៀលយាយវិសាខានឹងថាម៉េចស្រានឹងជីវវត្ថុដែលឈ្មោះដូចជាលាមកនឹងព្រះអង្គគ្រប់ត្រួតពីលោកយាយវិសាខាត្រូវហើយត្រូវហើយនឹងវិសាខាសុរានឹងគឺជាវត្ថុដែលដូចលាមកអាក្រក់ហ្នឹងឯងហើយនៅចម្ពោះទ្វីបក្នុងសាច់រឿងហ្នឹងកាលមុនវិនិច្ឆ័យនគរដោយសារតែស្ដេចនឹងផឹកស្រាផឹកទៅវាយគ្នានឹងលេងស្ដេចលេងគ្រប់គ្នាអ្នកនគរក៏ផឹកមន្ត្រីរាជការមានធ្វើការទេចាប់ផ្ដើមអស់ស្ដេចពេលហ្នឹងឯងស្ដេចចាប់ផ្ដើមចុះខ្សោយទៅអស់មកនគរទៅវរណៈតបោះហើយនឹងសុរាបុរសហ្នឹងរត់ចេញពីនគរមួយទៅនគរមួយទៅផលិតស្រានៅកន្លែងហ្នឹងទៀតផលិតទៅទៀតនគរនឹងក៏ចាប់ផ្ដើមមានវិវាទនឹងគ្នាអារឿងប្រមឹកនឹងអញ្ចឹងប្រទេសយើងអត់យូរទេញាតិញោមអត់យូរទេដូចក្នុងសាច់រឿងវរណៈតបោះនឹងសូរាបុរសនឹងឲ្យតែអញ្ចឹងនឹងគឺអត់យូរទេនឹងគេងាយក្នុងការធ្វើបាបញាតិញោមមើលសកទេវរាជដែលជាពួកអសុរៈរាល់ថ្ងៃដែលនៅក្រោមភ្នំសនេរុនេះមិនត្រូវបានស្ដេចសកទេវរាជដែលជាមាននប់ណាព្រមទាំងសម្លាញ់ទាំង30នាក់នោះតើការជាទេវតាឋានតើតើការមុននោះទេវតានៅនឹងតើដោយសារតែរឿងស្រាប្រមឹកអូបនុទេវតាផឹកស្រាញាតិញោមដល់អញ្ចឹងទៅក៏ចាប់បោះវិទេវតានឹងទម្លាក់ចូលទៅក្នុងភ្នំសនេក្រមបាទភ្នំសនេរុនឹងទៅក្រោកឡើងមានដឹងថានៅនឹងណែស្មានតែឋានតែបតឹងតើតើមើលដើមឈើដើមផ្កាទៅវាខុសគ្នានោះមិនដឹងថាអូនេះមិនមែនតែបតឹងទេណែនៅបាទភ្នំសនេរុតែបតឹងនៅលើកំពូលរាល់ថ្ងៃហ្នឹងអសរៈនៅបានភ្នំព្រះសនេរុហើយតែបតឹងនៅលើកំពូល
ឃើញទេវិនាសទេវតាក៏វិនាសទីកន្លែងនោះដែរខ្មែរយើងក៏អញ្ចឹងដែរអញ្ចឹងបានរងថ្ងៃញាតិយកមើលខ្មែរបង្ហាញពីអារម្មណ៍ពិតអាត្មាទៅមិនអាត្មាមិនទៅហើយតែសួរថាអាត្មាទៅអាត្មាបានអីអាត្មាបានអីទេតែទៅក្នុងន័យនៃការបារម្ភបារម្ភនឹងព្រោះស្រានឹងវាជាបច្ច័យជាគ្រឿងក្លាហានណាដែលព្រះអង្គសម្ដែងមិញនឹងវាជាគ្រឿងក្លាហានណានាំឲ្យចិត្តនឹងពុះកញ្ជ្រោលនាំឲ្យចិត្តនឹងខ្លាំងក្លាចិត្តគិតយ៉ាងណាប្រព្រឹត្តយ៉ាងហ្នឹងណាណាយ៉ាងវេបិទ្ធ្វាចិត្តតាស្មឹងអនេកសមាណោនេះនិភកនៅសរាយណាឲ្យมันបានជាអិសរៈលើចិត្តបានន័យថាចិត្តនឹងវាមិនអាចគ្រប់គ្រងបានទៀតទេនៅកន្លែងនេះណែហើយតើអត់យូរទៅគឺអញ្ចឹងឯងតែប្រទេសយើងបាទពុះប៉ិនប៉ិនណានៃនឹងមើលតាហ៊ានមើលអីមើលតាហ៊ានសុខខ្មែរអីក្បាលពស់ធំធំណានឹងប៉ុន្តែអាត្មាយើងអញ្ចឹងមិនបានន័យថាអត់ទេក្បាលពស់ធំសត្វនិភកមែនទេណាប៉ុន្តែនិភកស្រាលគឺដោះក្បាលពស់មែនទាំងស្រីទាំងប្រុសនឹងវាដោះមេហើយវាដោះទាំងពស់ទៀតនឹងពស់ធំធំដូចនេះប្រសូតដូចនេះពោពស់មានកូនអញ្ចឹងដល់មែនតែនទៅមើលប្រុសប្រុសនឹងចង់បាក់ជើងស្រីស្រីផងនឹងពស់ឯប៉ិនប៉ិនណានៃវាជិះតាមផ្លូវមកសក់ផ្លាកនឹងឯងអញ្ចឹងមិនថាបាប្រទេសមិនវិនិច្ឆ័យទៅវាមិនទៅវាចម្លែកនឹងឲ្យតែយ៉ាងយ៉ាងនឹងទៅមិនសល់អីទេហើយយើងបើរាល់ថ្ងៃគិតទៅបន្ទោសរឿងថ្នាក់ដឹកនាំបន្ទោសថ្នាក់ដឹកនាំចាស់ក្រុមគ្នាយើងនឹងមិនយើងមានការជួបរួមអីខ្លះនឹងរឿងនឹងវាអាស្រ័យហេតុទាំងលើទាំងក្រោមនឹងឯងញាតិញោមរាល់ថ្ងៃទាំងអ្នកតូចទាំងអ្នកធំផឹកដូចគ្នាព្រោះប្រទេសយើងប្រទេសសបោស្រានោះរឿងអីមិនផឹកហេតុម៉េចយើងចឹងឯងទៅអីតិគុណមកទៅអីកណានៅទៅវត្តស្ងៀមទៅថាមិនទៅឯងបារម្ភណាទោះបីជាមិនថ្លើមថ្មាមិនកាពះថ្មាមិនសួតថ្មាប៉ុន្តែជាប្រជាជនរបស់ថ្មារឿងអីដែលមិនអោយថ្មានឹងបារម្ភមិនមែនកាពះមិនថ្លើមមិនសួតមិនប្រមាថថ្មាទេប៉ុន្តែជាប្រជាជនកម្ពុជារបស់ថ្មាភិបថ្មាភិបជួយរំបារម្ភទៅបើឲ្យមិនឲ្យអាត្មាភាពទៅបារម្ភពីខ្មែរគ្នាឲ្យអាត្មាភាពទៅអង្គុយបារម្ភពីណាណាបើរាល់ថ្ងៃហ្នឹងគេត្រៀមយកនឹងគេត្រៀមតែលេបតបាក់នឹងរបស់យើងនឹងយើងរាល់ថ្ងៃហ្នឹងមិនហ្នឹងអាត្មានិយាយយើងចោះហើយកុំតែអាត្មានិយាយអញ្ចឹងនិយាយយោបាយអត់ទេចង់ឲ្យបងប្អូនប្រជាពលរដ្ឋយើងនឹងគាត់មានការយល់ដឹងផ្នែកសុខភាពផលវិបត្តិនៃការប្រើប្រាស់គ្រឿងស្រវឹងនេះអ្នកផឹកងាប់ដោយសារគ្រឿងស្រវឹងនឹងច្រើនណាមកមើលក្នុងឯកសារបរទេសហ្នឹងហ្នឹងជំងឺជាង200មុខញាតិញោមគ្រាន់តែអ្នកផឹកទឹកស្រវឹងជំងឺជាង200មុខហើយជំងឺធំធំហ្នឹងគឺមហារីកហ្នឹងពាក់ព័ន្ធទៅនឹងសារធាតុគ្រឿងក្នុងគឺតិចតិចអស់ហើយស្មានតែឈ្មោះល្អណាស់ទៅងាប់ដោយសារផឹកស្រាហ្នឹងអញ្ចឹងបើជិះវៀងបានក៏ជិះទៅហើយអ្នកស្ដាប់ស្ដាប់អាត្មាហ្នឹងសត្វនេះអត់ផឹកទេតាមពិតនោះអ្នកផឹកគេគ្មានពេលមកស្ដាប់ទេមែនទេញាតិញោមនឹងតែនិយាយទៅគេលោកថ្ងៃក្រោយអីកូនឆាគាត់លឺបានកន្លែងនឹងយកទៅចាក់ឲ្យស្ដាប់ទៅស្រានឹងអត់បានទេជាបច្ច័យឲ្យធ្លាក់នរុអឺនឹងអញ្ចឹងហើយយប់នេះយើងនឹងសិក្សាបន្តទៀតនឹងឥឡូវយើងចូលទៅដល់ page ថ្មីក្នុងទំព័រ284ថ្មដាក់សំណួរថាតាបពិចិត្តនឹងឧបាសកឧបាសិកាអាចបរិភពសុរានិងមេរ័យបានដែរទេព្រោះហេតុអ្វីសុរានេះគឺចង់និយាយអំពីឆ្នាំបិទ្ធមេរ័យនឹងគឺចង់អស់ស្រាបិទ្ធណាមេរ័យនឹងគឺចង់និយាយពីរបស់អ្នកត្រាំ
ប្រភេទផ្លែឈើផ្កាឈើសំបកឈើនឹងដូចថ្នោតជូរញញឹមសួរម្សិលមិញហ្នឹងនឹងអញ្ចឹងនេះបព្វជិតឧបាសកបាសិកានឹងអាចបរិភោគសរានឹងមេរាយបានដែរទេព្រោះហេតុអ្វីបាននិយាយពីរឿងសិក្ខាបទគឺមិនបានទៅហើយនិយាយរឿងបរិភោគនិយាយពាក្យបរិភោគផឹកហ្នឹងណាប៉ុន្តែញាតិញោមត្រូវយល់ពាក្យសិនសំខាន់គឺនឹងយល់ពីអត្តន័យនៃពាក្យថាបរិភោគចម្លើយឆ្លើយថាបព្វជិតនិងឧបាសកបាសិកាបរិភោគស្រាក៏បានមិនបរិភោគស្រាក៏បានហើយអ្នកដែលបរិភោគស្រាអាចដាច់សិលហើយអ្នកបរិភោគស្រាអាចមិនដាច់សិលដាក់ឲ្យទាន់ណាអញ្ចឹងចេញមកផ្លែទៀតដែរអេមិននិយាយអញ្ចឹងចុះមិនក៏ព្រះអង្គបញ្ញត្តិស្អីនឹងសុរាមេរយៈមេចប្រមាទតហានាវេរមនីសិកហាបតាំងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទានសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាផឹកនៅទឹកស្រវឹងនឹងជាហេតុជាទីតាំងនៃសេចក្តីប្រមាទគឺសូរានិងមេរ័យមិនក៏ព្រះអង្គបញ្ញត្តិសិក្ខាបទនឹងមកទៅអីបាទលោកមេចាថាបរិភោគបានណោះកំតនប្រកែកកំតនគិតខុសនឹងស្ដាប់អាត្មាបញ្យលសិនពាក្យថាបរិភោគញាតិញោមត្រូវតែយល់ពាក្យថាបរិភោគសិនហើយពាក្យបរិភោគៈនឹងតាមពិតទៅនៅក្នុងសិក្ខាបទវិកាលភោជនៈសិក្ខាបទអាត្មាមានការសរសេរហើយនឹងទុកបង្រៀនញាតិញោមប៉ុន្តែអាត្មាបញ្យលឲ្យយល់បដាបដាសិននេះអំពីរឿងបរិភោគនៅគ្រឿងសង្វឹងបាសកបាសិកានិបុសនឹងអាចបរិភោគបានផងមិនបានផងបរិភោគទៅអាចដាច់សិក្ខាបទផងមិនដាច់សិក្ខាបទផងហ្នឹងឯងអញ្ចឹងមានន័យយ៉ាងណាហ្នឹងឯងក្នុងការបរិភោគនៅទឹកសង្វឹងឬក៏ហៅថាជាសូរានិងមេរ័យហ្នឹងឯងដែលអាត្មាអាងថាបរិភោគបាននឹងមិនបានគឺឲ្យញាតិញោមនឹងយល់ពាក្យនឹងសិនបរិភោគៈគឺមានអត្តន័យដល់ទៅ4យ៉ាងឯណោះហ្នឹងតាមអត្តន័យភាសាបាលីលោកចងវង្កហៈថាណែបរិភញ្ញចយតេតិភោជនังអឺសំហ្នឹងឯងការបរិភោគហ្នឹងឯងបរិភោគហ្នឹងត្រូវហើយនឹងបរិភោគៈនឹងគឺសំដៅយកការប្រើប្រាស់ក្នុងការបរិភោគនឹងឯងនេះវត្ថុជាទីបរិភោគហើយចំណុចមួយទៀតនឹងគឺវត្ថុជាទីប្រើប្រាស់ឬក៏យើងហៅថាបរិភោគៈយើងហៅថាបរិភោគផឹកស៊ីលេបទំពាមួយទៀតយើងហៅថាប្រើប្រាស់អញ្ចឹងការប្រើប្រាស់នេះយើងអាចយកទៅធ្វើជាស្អីម្យ៉ាងនឹងគេថាបរិភោគៈដែរអញ្ចឹងបរិភោគៈហ្នឹងគឺសំដៅទៅដល់ការប្រើប្រាស់ហើយនឹងការបរិភោគការបរិភោគគឺដាក់ចូលតាមមាត់ហើយការប្រើប្រាស់គឺយកទៅប្រើប្រាស់និងយកទៅលាបក៏ដោយយកទៅបៀមក៏ដោយយកទៅបិទលើកាយកន្លែងណាក៏ដោយនឹងអញ្ចឹងខ្ញុំយល់លើពាក្យថាបរិភោគៈហ្នឹងប្រែថាប្រើប្រាស់ក៏បានប្រែថាហូបចុកក៏បានហ្នឹងហើយនឹងពាក្យថាតើយើងអាចបរិភោគបានដែរអត់ចម្លើយឆ្លើយថារឿងអីមិនបាន
បរិភោគបានតែបរិភោគអាចឲ្យដាច់សិលផងបរិភោគទៅមិនដាច់សិលផងបរិភោគដែលដាច់សិលគឺដាក់ចូលតាមមាត់ហើយលេបកន្លងតាមបង្កចូលទៅហើយបរិភោគដែលមិនដាច់សិលគឺយកទៅប្រើប្រាស់ទៅញាតិញោមត្រូវលបួត្រូវការយកបល័យឬក៏ថ្នាំរុក្ខជាតិអីផ្សេងផ្សេងគាត់យកទៅបុកយកទៅអីផ្សំលាយជាមួយនឹងស្រាទេគាត់យកទៅស្អំឃើញទេយកទៅស្អំកន្លែងណាដែលជាប់កន្លែងណាដែលឈឺចុកចាប់កន្លែងណាក្រំឈាមហ្នឹងឯងនឹងអញ្ចឹងពាក្យថាបរិភពហ្នឹងគឺយកទៅប្រើប្រាស់ពាក្យថាប្រើប្រាស់គឺមិនមែនដាក់ចូលតាមក្នុងមាត់ទេលេបតាមបង្កទេហើយចុះបើសិនឧទាហរណ៍ថាបើចាស់ពីដើមគាត់យកស្រាទៅបៀមគាត់ឈឺថ្មែងញាតិញោមឈឺថ្មែងហើយយកស្រាទៅបៀមដាក់ជាមួយនឹងមើមស្អីមួយទៅនឹងថ្មាត់ដឹងមិនដែរតើតាមលឺគេនិយាយថាគេអាចយកស្រានឹងទៅលាយជុងកាលគេបុកមួយខ្ជូងហើយគេយកស្រានឹងទៅលាយហើយយកទៅបិទថ្មែងជុងកាលគេយកស្រាទៅលាយជាមួយនឹងរុក្ខជាតិអីទៅគេយកមកបិទថ្មែងឲ្យបៀមកុំឲ្យវាបាត់ឈឺថ្មែងព្រោះហ្នឹងវាមានជាតិកាហែជាតិក្តៅនិងជាតិអាល់កុលនឹងដាក់បៀមមកកន្លែងឈឺទៅបាត់តែញាតិញោមបាសបាសិកាមិនបាញ់ទេខ្វះអីថ្នាំទៅពេទ្យហ្មងទៅណាស្រួលហើយសម័យហ្នឹងនឹងពីដើមគឺគាត់បៀមអញ្ចឹងរឿងអីមិនបានបៀមបាននឹងគេថាបរិភោគគេប្រើប្រាស់យកទៅជាបារោគប៉ុន្តែវាលែងថាបៀមហើយយើងមានចេតនាលេបកន្លងពង្កចូលទៅនឹងឈ្មោះថាជាការដាច់នៅសិក្ខាបទការសុរាមេរយៈនឹងហើយតើនេះអញ្ចឹងញាតិញោមនឹងអត់ទាន់ជួយខមមិនប្រាប់ថាទាន់ផងអញ្ចឹងបរិភោគនឹងប្រាប់ថាប្រើប្រាស់ណានឹងថ្មចូលទៅមើលខមមិនតិញញោមសុភានីគេពង្វក់អស់ហ្នឹងហើយហ្នឹងគេពង្វក់មែនហ្នឹងណាញោមស្ដាប់បទការបញ្ញាព្រះសង្ឃអាចឆានបានអ្នករសាសិលក៏បានគឺយកមកលីធ្វើថ្នាំដើម្បីកែរោគនិងលីធ្វើមហោបបានហ្នឹងហ្នឹងគឺញោមស្ដាប់បទការបញ្ញាហ្នឹងគាត់ខមមិនថាអាចឆានបានឆានបានគឺតាកតងទៅនឹងការយកទៅដាក់ក្នុងមហូបហើយការដាក់ក្នុងថ្នាំហ្នឹងឲ្យតល់តែលក្ខណ្ឌត្រង់ថាដាក់ទៅអត់ឲ្យដឹងថាវាជាជាតិស្រាជាជាតិស្វឹងហ្នឹងតែបើសិនជាដាក់ច្រើនអាហ្នឹងមិនមែនជាថ្នាំទេតែជាស្រាថ្នាំវិញណាមហូបក៏ដូចគ្នាបើដាក់ដើម្បីទៅត្រឹមកាត់ឆ្អាបកាត់ចង្អាបបើសុទ្ធតែដាក់ប៉ុណ្ណាថ្មមិនដឹងទេអាស្រ័យទៅលើថាមហូបនឹងដើម្បីវាបាត់ឆ្អាបនឹងប៉ុណ្ណាចឹងដាក់មកបាត់ឆ្អាបប៉ុណ្ណឹងទៅតែដាក់មកដល់តែមហូបឆ្អិនទៅក្លិនស្រារសជាតិមានស្រាច្រើនអានឹងអត់បានទេអត់បានទេហ្នឹងហើយហូបទៅមានអីដាងដាងហ្នឹងស្អីដាងដាងហ្នឹងគឺត្រូវនៅសិក្ខាបទហ្នឹងអ៊ីនធឺណិតប្រខេអ៊ីនធឺរ៉ុបធីតនៅមានអ៊ីនធឺណិតតាំងអាខានមិនអាចញោមមើលឃើញទេបងនឹងអញ្ចឹងនៅក្នុងអាណាបានអាណាបច្ចនៈហេតុដែលមិនត្រូវទោសហ្នឹងគឺពាក់ព័ន្ធទៅនឹងការយកទៅដាក់ក្នុងមហូបយកទៅកែច្នៃក្នុងមហូបឯដើម្បីកាត់ជាតិឆ្អាបឯហ្នឹងហ្នឹងគឺជាការអនុញ្ញាតដែលព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គទ្រង់ដឹងឃើញទេញោមមើលព្រះអង្គ
ឆ្លាតម៉េះសំបីតែមហូបគេព្រះអង្គដឹងថាហ្នឹងហើយគេដាក់ស្រាដើម្បីការជាតិឆ្អាបហើយសួរតែព្រះអង្គចូលជាក្រានពីអង្កាលមិនក៏ព្រះអង្គដឹងខ្ញុំគិតមើលតិចមើលហើយតើនៅក្នុងព្រៃសោះហ្នឹងណាដើរតែបិណ្ឌបាតគេសោះហ្នឹងណាកាលតែចេញពីនគរទៅបួសហើយបើនៅក្នុងនគរនៅស្រួលស្រាប់មិនដើរទៅកន្លែងចុងភៅផងរៀនតែផ្នែកខាងអក្សរសាស្ត្រសិលាសាស្ត្រខាងបាញ់ធ្នូមិនបានរៀនខាងវិជ្ជាជីវៈពេទ្យខាងផលិតស្រាឬក៏ខាងធ្វើម្ហូបចុងភៅមិនក៏ព្រះអង្គដឹងនឹងអញ្ចឹងហើយមែនទែនទៅអាត្មានឹងក៏ដឹងពីព្រះអង្គដែរនឹងអញ្ចឹងមិនថាញាតិញោមសិក្សាដោយគោរពគឺសិក្សានៅមេរៀនរបស់អ្នកត្រាដឹងនឹងឯងយកទៅប្រតិបត្តិញោមសុភានេះតន់កុំចាស់ពូអញ្ចឹងបព្វជិតឧបាសកឧបាសិកាគឺអាចយកទៅបរិភោគបានពាក្យថាបរិភោគក្នុងទីនេះគឺយកទៅប្រើប្រាស់នឹងបែរឆ្លើយថាមិនបានទេអានឹងគឺដោយសារតែគាត់យកទៅបរិភោគលេបចូលតាមបំពង់កតាមមាត់ចូលទៅព្រោះហេតុអីនៅកន្លែងព្រោះហេតុអីថ្មបកស្រាយអស់លេងមិនបាច់សួរថាហេតុអីទៀតទេហ្នឹងឯងណែអញ្ចឹងក្នុងអត្តន័យហ្នឹងមានតែប៉ុណ្ណឹងហ្នឹងញញឹមទាន់ទេបងបើសិនជាមានបញ្ហាកម្មអីif you want to know more ញញឹមអាច comment ធ្វើការសាកសួរពេញថែមឬក៏ថ្មខ្វះខាតចំណុចណាញញឹមអាច complete បានព្រោះការនិយាយទៅវាអាចជាចំណុចខ្លះវាជា feel ជាលក្ខណៈច្រឡោះប្រហោងនឹងដែលអាត្មាណាពោរៀបរាប់ទៅញោមសុខហែមឡាតឡាតឬក៏លៀនទៅពោអានខុសអធិស្ឫយផងលោកម្ចាស់សពថ្ងៃនេះបើយើងមិនផឹកទេពិបាកខ្លាំងណាស់ក្នុងសង្គមយើងសពថ្ងៃហេតុអីបានពិបាកបើសិនជាពិបាកនឹងបើសិនជាពិបាកនឹងអាត្មាសឹកទៅផឹកស្រាដាលហ្មងណាដោយសារតែគាត់ឲ្យតម្លៃទៅលើសង្គមដោយសារតែវាពាក់ព័ន្ធទៅនឹងការរកស៊ីរកទទួលទានមែនទេញោមការគេថាជា communicated អាប្រព័ន្ធនៃការទំនាក់ទំនង relationship អីហ្នឹងគឺចាំបាច់ណាដែលត្រូវការឲ្យយើងមានការឆ្លើយតបដោយការរាប់អានក្នុងនាមជាហៅថា friendship មិត្តភាពនឹងគឺចាំបាច់ឲ្យយើងនឹងផឹកអីចឹងទៅឬក៏ក្នុងពិធីមែនតែនទៅញាតិញោមអាត្មានៅជនជាតិខ្មែរខ្លះយើងនៅគាត់ស្ដាប់ធរៀនធរយល់ការគាត់អត់ដាក់គ្រឿងសង្វឹងទេហើយមើលទៅដូចអត់ប្របាអីផងសុបាយដូចគេដូចឯងហើយមានសភាពមង្គលទៀតអត់ដាក់គ្រឿងសង្វឹងនឹងមានមិនអត់ទេស្រុកខ្មែរយើងអាត្មាធ្លាប់ប្រសាទៅភូមិមានខ្មែរយើងធ្វើបានមកកណោដែរហ្នឹងឥឡូវហើយមុនលោកតឲ្យវាតអីអីទៀតអស់ចាមែនទេអ៊ីនធឺណិតអាត្មានឹង broadcast interrupted ឡហូតមិនដឹងមិនទេនេះនេះឬក៏អាត្មាបើកអ៊ីនធឺណិតនឹងអាត្មាចូលទៅប្រាណីមួយសិនមកបើយើងឲ្យតម្លៃទៅលើសូរ៉ានឹងខ្លាំងអាត្មាទទួលស្គាល់ថាសូរ៉ានឹងវាជារឿងជាវត្ថុដែលនាំឲ្យមនុស្សសប្បាយប៉ុន្តែសប្បាយក្នុងទីនេះវាជាប្រមាទធัวមកចាប់ប្រមាទតថាណាមកជាគ្រឿងសង្វឹងប្រមាទគឺណាសេចក្តីប្រមាទតថាណៈជាហេតុជាទីតាំងនាំឲ្យប្រមាទគឺសូរានិងមេរៈមេរ័យនឹងឯង
អ៊ីនធឺណិតអាហ្នឹងគឺធ្វើទុកហើយញាតិញោមតាមឡាយមិនទេនេះចាំតិចអាហ្នឹងក្នុងនេះលឿង queue ល្អតែមិនក៏ហ្នឹងហើយ error valuing ក្នុងនេះនឹងដាក់ error ហើយអាតាមទូរស័ព្ទនឹងចាប់មើលអត់ឃើញវាតឹងពេកប្រហែលនេះមកវិញបងហ្នឹងហើយអញ្ចឹងក្នុងសង្គមយើងដោយសារវាតម្រូវការរឿងជប់ពិធីរឿងសប្បាយរឿងទំនាក់ទំនងមិត្តភក្តិអីហ្នឹងដែលញោមគាត់ថាបានផឹកទេពិបាកក្នុងសង្គមយើងហ្នឹងហ្នឹងហើយអញ្ចឹងតាមពិតអត់មានអីពិបាកទេហ្នឹងហើយញោមសាកមើលមើលសាកមើលមើលដោយសារតែយើងផឹកនឹងហើយដែលធ្វើឲ្យសង្គមយើងរាល់ថ្ងៃនឹងពិបាកនឹងមិនគេយកដីក៏មិនដឹងយើងអស់ស្អីក៏មិនដឹងវប្បធម៌ល្អល្អទៅផ្សេងទៅអ្នកប្រមឹកនឹងក៏កាន់តែច្រើនទៅរឿងអីមិនពិបាកគិតមែនតើអាត្មាថាមើលប្រទេសយើងនឹងតែពិបាករាល់ថ្ងៃដែលសារអ្នកប្រមឹកនឹងឯងច្រើនណាមែនតើប្រហែល%ប្រទេសយើងសត្វតែកន្លែងស្រានេះណាសាក់យកទៅគិតមើលមកញាតិញោមមែនតើទៅប្រទេសយើងវាពិបាករាល់ថ្ងៃដែលសារតែអ្នកផឹកច្រើននឹងឯងមែនប៉ូលអញ្ចឹងបាននេះថាប្រទេសគេអត់មានអ្នកផឹកមែនទេតែប្រទេសយើងនឹងជាសាធារណៈជាវិលិតតដាងខ្លាំងមែនទេហ្មងសាក់ដើរប្រទេសផ្សេងផ្សេងហ្មងធ្លាប់ដើរបានប្រហែលប្រទេសដែរតាដូចមកទៅខាងអូស្ត្រាលីណាហ្នឹងទៅខាងភូមាទៅខាងប្រទេសថៃប្រទេសគេស្មានតែខ្វះអ្នកប្រមឹកខ្វះអីប៉ុន្តែគេមិនដូចយើងប្រព័ន្ធផ្សព្វផ្សាយនឹងបើកមកគឺអាហ្នឹងឯងហ្នឹងហើយនឹងគេពង្វក់រឿងអីដែលថាមិនថាយើងពិបាកអត់អញ្ចឹងយើងសុខចិត្តឲ្យយើងអញ្ចឹងទៅណោណាឲ្យគេយកខ្ទេចខ្ទីអស់ទៅយើងស្រួលមែនទេហ្នឹងហើយអញ្ចឹងបាទញោមអាចធ្វើបានអាត្មាទសាហ្នឹងហើយដូចនៅប្រទេសភូមាអីការទាំងមូលគឺអត់ដាក់ផឹកទឹកស្រវឹងនេះអ្នកឯងចង់សុបាយអ្នកឯងទៅហាងទៅកន្លែងពិធីមង្គលខ្ញុំពាក្យថាមង្គលពាក្យថាពាពាក្យថាមង្គលនឹងសេរីសួស្តីនឹងគឺវាអត់មានអាគ្រឿងស្រវឹងនឹងទេព្រះអង្គសំដែងក្នុងមង្គលលោសូតការវេចាទឹកស្រវឹងនឹងក៏ជាមង្គលដ៏ឧត្តមនឹងក្នុងមង្គលទី6ឬទី16ដែលព្រះអង្គសំដែងថានឹងការដែលកិរិយាវេចាផឹកនៅគ្រឿងស្រវឹងជាមង្គលដ៏ឧត្តមកន្លែងនឹងឯងជាមង្គលភូមិគេធ្វើបានការអ្នកឯងចង់សប្បាយចង់ផឹកទៅហាងអត់មានមកញ៉ែញ៉ៃក្នុងពិធីមង្គលនឹងទេនឹងចឹងផលសុធៀបសុខហាមឡាតពិបាកតែដំបងទេបងខ្ញុំធានាព្រោះខ្ញុំបានធ្វើវាឲ្យបងសាធុកមែនអាត្មាទទួលស្គាល់អញ្ចឹងមែនទីពីរដំបងនឹងឯងសាអត់មើលអញ្ចឹងបើពិបាកមែនតើញាប់ឲ្យញាតិញោមមានណាមកវត្តនេះនៅមានតែផឹកប្រមឹកអូ6ទាំងអស់គ្នាអាត្មាជឿអាត្មាយល់ថាបងនិយាយថាបានផឹកទេពិបាកក្នុងសង្គមដោយសារតែសង្គមយើងគេទៀមទាឲ្យអ្នកប្រមឹកច្រើនវាស្រួលគេក្នុងគេនឹងវាយកអីអីខ្ទេចទៅអញ្ចឹងបើយើងចង់ឲ្យស្រួលឲ្យគេយកឲ្យអស់ទៅអញ្ចឹងនាំគ្នាប្រមឹកមកប្រទេសនឹងមកទៅឲ្យស័កសមហ្នឹងហើយមើលដូចនៅកម្ពុជាក្រោមប្រសង់ឲ្យលោកតស៊ូសត្វនេះអត់ប្រមឹកហ្នឹងហ្នឹងហើយតស៊ូចង់ងាប់ចង់រស់សុខាមលៀនករណីពីមុនក៏ធ្លាប់ផឹកបានប៉ុន្តែលើពេលស្ដាប់ធម៌ក៏បានយល់អំពីអាជីវិតនិងអាជីវិត
ក៏បានលះបង់យល់អំពីជីវិតក៏បានលះបង់ស្រា5ឆ្នាំមកហើយទៀតម្ចាស់សាធុពោអរគុណនឹងអាត្មាចូលរួមអនុមោទនាផងដែលខ្ញុំធ្វើបានយ៉ាប់ណាកណែយប់2ម៉ោងនឹងប្រាប់ប្រកាសញាតិញោមដែរពោអត់មានផ្សាយម៉ោងទេណាអាត្មាយប់2ម៉ោងតែម្ដងចាំដល់ម៉ោងចាំតាមប្រាប់តែម៉ោង8ហើយញាតិញោមតាមបច្ចុប្បន្នលោកក៏អត់បានចូលដែរយប់ហ្នឹងអញ្ចឹងវាជាឱកាសរបស់អាត្មាហ្នឹងហើយនៅក្នុងចំណុចហ្នឹងអាត្មាគិតថាប៉ុណ្ណឹងចុះរឿងសូរ៉ាហើយបញ្ញត្តិយំចេះឥឡូវអាត្មាបន្ថែមបន្តិចបើសិនជាយល់ថាសង្គមយើងត្រូវក្រើការអ្នកផឹកអញ្ចឹងគុណតម្លៃមនុស្សម្នាក់ម្នាក់ដែលកើតមកគឺដើម្បីតែផឹកឯបានសមនឹងសង្គមនឹងហ៎អញ្ចឹងគុណតម្លៃដែលកើតមកក្នុងជីវិតនឹងគឺដើម្បីផឹកតម្លៃរបស់យើងគឺត្រឹមតែស្រានឹងឯងអត់មានអីលើសពីនឹងឯងបើយើងឲ្យតម្លៃទៅលើសង្គមប្រមឹកអញ្ចឹងជីវិតរបស់យើងកើតមកគឺសម្រាប់តម្លៃគុណតម្លៃគឺដើម្បីប្រមឹកជីវិតរបស់យើងស្មើនឹងស្រាជីវិតរបស់យើងគឺស្មើនឹងស្រាបើយើងឲ្យគុណតម្លៃសង្គមត្រូវការស្រាអញ្ចឹងជីវិតរបស់យើងគឺតម្លៃស្មើនឹងប្រហែលស្រាស្រាគេចង់ជៀសចោលក៏បានគេចង់មិនក៏បានងាប់ដោយសារស្រាស្មើនឹងឈ្មោះនឹងបរិសុទ្ធណាទៅហ៎សាគិតមែនហ្នឹងហើយអញ្ចឹងថ្មែចូលទៅមេរៀនយើងមួយភេទទៀតហ្នឹងហើយចុះទៅដោះក្នុងបញ្ហាកម្មដូចជាមានយោម្នាក់គាត់ឆាតមកសួរអាត្មាឆាតយូរហើយអាត្មាផ្ញើមេរៀននឹងឲ្យមើលទេអាត្មាសួរយល់អត់គាត់ថាអត់យល់ផងណាគាត់សិក្សាអត់ដឹងកន្លែងហ្នឹងនឹងគាត់រៀនអាត្មាសួររៀនពេលអភិធម្មទេរៀនហើយយល់ពីកន្លែងហ្នឹងអត់អត់អញ្ចឹងចាំអាត្មាបញ្យល់យប់ហ្នឹងមិនដឹងញោមណាឯងបងមិនដឹងថាគាត់នឹងចូលមកស្ដាប់ដឹងអត់អញ្ចឹងក៏មិនប្រកាសថាអ្នករៀនអភិធម្មក៏គាត់យល់ពីសិក្ខាបទនិយាយយល់ពីសិលអស់ដែរតោះរៀនទាំងអស់តែគ្នានឹងឯងណាញាតិញោមកន្លែងណាមួយមិនអាចខ្វះណាមួយបានទេនឹងរៀនពិសិលក៏បើអត់មានអភិធម្មនឹងចាំបណ្ដោយអញ្ចឹងបានព្រះអង្គសម្ដែងថាវិខោដែមចាមិនចេះអភិធម្មព្រះអង្គមិនហៅថាជាធម្មកថាទេមិនហៅជាពិហុសូទេនឹងអញ្ចឹងទៀមទាចាំបាច់យល់ក្នុងព្រះអភិធម្មខ្លះសូរានឹងមេរៃសង្គ្រោះចូលក្នុងការមេសុមច្ឆាចារៈ why ហេតុអីបានសង្គ្រោះចូលក្នុងនឹងសូរានឹងមេរៃសង្គ្រោះចូលក្នុងសិក្ខាបទកាមេសុមច្ឆាចារៈនឹងពាក្យពន់ទៅនឹងអារម្មណ៍ការសោយនឹងអារម្មណ៍ការសំទោសសំឆាន់តឹងតិចចូលទៅមើលឆាននឹងសុភានីផឹកច្រើនធ្វើឲ្យបញ្ញាទុនខ្សោយវង្វេងរង្វាន់គិតអីមិនចេញមែនតើយើងឲ្យតម្លៃមិត្តភក្តិអញ្ចឹងមិត្តភក្តិយើងតម្លៃវាយើងគិតថាដើម្បីមិត្តភក្តិអញ្ចឹងតម្លៃខ្លួនយើងស្មើនឹងស្រាមួយកែវនេះលើកស្រាដើម្បីមិត្តភក្តិគឺខ្លួនយើងតម្លៃគឺស្មើនឹងស្រាមួយកែវហ្នឹងហើយអញ្ចឹងអត់ចំណាយអីទេបើយើងឲ្យតម្លៃទៅលើសង្គមថាបើខ្វះស្រាមិនបានអញ្ចឹងហ្នឹងហើយប្រទេសយើងមកវាមិនលាយទេទៅវាយេចំណាយណែរួមគ្នាទៅកាត់ថយគ្រឿងសង្វឹងឬក៏ឈប់បានឈប់ទៅកាលណាតែឈប់ផឹកអ្នកផលិតក៏គ្មានទីផ្សារកាលណាតែអស់ទីផ្សារចប់ហ
ពួកអស់អ្នកផឹកហ្នឹងឯងដោយស្រុកភូមិញាតិញោមភូមិអត្រូវគ្នាជាមួយនឹងពួកអ៊ីស្លាមឯងពួកអ៊ីស្លាមនៅប្រទេសភូមិហ្នឹងឆាយឆាយអក្រក់អាស្អប់ជនជាតិភូមិស្អប់ពុទ្ធសាសនាខ្លាំងដាក់ក្របបាយទៅសម្លាប់អ្នកបួសជួនកាលលោកតបិនបាទអាកោផ្ដាច់ជីវិតលោកហ្នឹងហើយដើម្បីមើលសម័យរាប់ថយក្រោយទៅ200ឆ្នាំមុនជាងណាហ្នឹងមានប្រសង់អេ200ក៏ប្រហែល700អាត្មាភ្លេចអាត្មាទៅវត្តមួយកន្លែងលោកតានឹងឈ្មោះលោកតាឈ្មោះឡូឌីណាឈ្មោះឡូឌីហ្នឹងគាត់ជាអ្នកបួសម្នាក់ពីដើមហើយលោកទេសនាបញ្យលអញ្ចឹងហ្នឹងឯងដោយសារតែស្រុកភូមិចង់អត់ចង់ឲ្យជនជាតិភូមិនឹងធ្វើបាណាតិបាតឃើញជនជាតិចាមនឹងធ្វើបាណាតិបាតសម្លាប់គោច្រើនក្បាលពេកអញ្ចឹងទៅក៏លោកបញ្យលថាបើមិនចង់ឲ្យជនជាតិចាមបើធ្វើអាជីវកម្មនឹងទេហើយធ្វើពើកម្មនឹងច្រើនពេកពួកយើងនាំគ្នាឈប់បរិភោគសាច់គោមានអីញាតិញោមប្រជាជនឈប់ដល់ឈប់វាមិនដឹងលក់ស្អីហ្នឹងឯងដឹងលក់អីបើលក់សាច់ជ្រូកក៏លក់កើតគេកាន់តែប្រពៃនៃមិនសម្លាប់ជ្រូកនោះហើយអញ្ចឹងមិនបត់សាច់ជ្រូកនោះហើយអត់ហ៊ានសម្លាប់ទាំងជ្រូកទៀតតែសម្លាប់តែគោឯងហើយបានលោកបញ្យលលោកប្រាប់អញ្ចឹងទៅយើងដើម្បីមិនឲ្យគេផលិតផលិតផលបានតលតែយើងហ្នឹងនាំគ្នាឈប់ប្រើអញ្ចឹងលោកក៏ប្រជាជនយល់ដល់យល់ទៅធ្វើតាមព្រោះតែមានអីនឹងឡងចង់ទៅក៏ឈប់បណ្ដោយទៅហើយយើងនេះសួរថាហេតុអីបានប្រទេសយើងសម្បូរនេះប្រមឹកយើងបន្ទោសគេនេះមិនយើងនំនេះស្រែកជេរបន្ទោសអ្នកផលិតស្រាផលិតទៅអីផលិតទៅអីប្រទេសណាក៏គេមានស្រាដែរប្រទេសណាក៏គេផលិតដែរមកពីអីមកពីមានអ្នកគ្រប់គ្រងអញ្ចឹងបើសិនជាយើងប្រជាជនយើងមានចំណេះដឹងយល់ពីរឿងហ្នឹងអូខេគឺគាត់នឹងអាចកាត់បន្ថយរឿងហ្នឹងណាហ្នឹងស្រាហ្នឹងវា destroy ច្រើនរឿងពាក់ព័ន្ធទៅនឹងសុខភាពនេះញាតិញោមផ្លាញ់បញ្ហាប៉ុនសុខភាពរាងកាយនឹងច្រើនដូចញោមសុភីនេះក៏ថាផឹកច្រើនធ្វើឲ្យបញ្ញាទន់ខ្សោយវិញវាន់គិតអីចេញមែនហ្នឹងឯងអញ្ចឹងចូលមកដល់មេរៀននេះសូរ៉ាមេរ៉ៃសង្គ្រោះចូលក្នុងកាមេសុមិឆាចារៈសួរថាព្រោះហេតុអ្វីអញ្ចឹងក្នុងរាត្រីនេះអាត្មាឲ្យធម្មសិក្ខាកាមយើងគាត់ចូលរួមក្នុងការអានហ្នឹងហើយចូលរួមក្នុងការអានក្នុងគម្ពីរបរមត្ថចូតិកៈពូអាត្មាដាក់សំណួរនេះសួរថាហ្នឹងហើយហេតុអ្វីបានជាសូរ៉ានេះអត់មានក្នុងកម្មបត្តិ10កម្មបត្តិ10អត់មានទេកាយកម្ម3វិជ័យកម្ម4និងសមាអាជីវៈនិងកាយកម្ម3មានបាណាតិបាតអត្តនេទានហើយនិងការមេសុមិឆាចារៈនិងកាយកម្ម3វិជ័យកម្ម4មានមុសាវាទផារោសវាទសម្ផាបលាបៈហើយនឹងស្អីមួយទៀតនោះកាយកម្ម3វិជ័យកម្ម4មុសាសម្ផាបលាបៈបេសនាវាចានិងផារោសវាចា4នឹងហើយនឹងដល់ទៅមនោកម្ម3គឺអពិឈីបជាបាទិនិងមច្ឆាទិដ្ឋិកន្លែងហ្នឹងហ្នឹងឯងអញ្ចឹងអត់ឃើញមាននៅក្នុងហ្នឹងទេ
រឿងសូរានេះសួរថាហេតុអ្វីបានជាអត់មានក្នុងនឹងអញ្ចឹងអាត្មាសរសេរក្នុងនេះក្នុងមូលដីកាចាំអាត្មាបញ្យល់ពេលក្រោយអញ្ចឹងអាត្មាចូលទៅក្នុងគម្ពីរបរមត្ថជោតិកៈហើយនឹងឲ្យញោមបាសិកានៅក្នុងធម្មសិក្ខាកាមយើងនឹងធ្វើគាត់ឲ្យគាត់នឹងធ្វើការចូលរួមក្នុងការអានដើម្បីឲ្យមានអលក្ខណៈប្លែកក្នុងកម្មវិធីសិក្សាព្រោះនេះអញ្ចឹងអាត្មាចូលទៅទំនាក់ទំនងគាត់តិចដើម្បីចូលរួមអានអ៊ីនធឺណិតរៀង slow ដែរពូមើលថ្មដាក់អញ្ចឹងទៅឃើញលោកញាតញោមមើលអសរល្អិតពេកថ្មបង្កើតជាមេរៀនសង្ខេបខ្លីៗហើយប៉ុន្តែនោះនេះពឹស្ដាញាតញោមហ្នឹងឯងអញ្ចឹងចង់ឲ្យគាត់ចូលរួមអានថ្មចំណានពូញោមកណាខ្ញុំកណាថ្មអង្គមបងប្រចាំតែខ្ញុំថ្មដាក់ទទួលសម្លេងថ្មបានទេបងបងគុំចាស់បងហ្នឹងហើយហ្នឹងហើយថ្មហ្នឹងជើញខ្ញុំមកជួយរួមចែករំលែកធម្មទានក្នុងការអានទៅព្រោះប្រហែលដូចជា 3-4 សន្លឹកហ្នឹងអញ្ចឹងខ្ញុំជើញហ្នឹងហើយអានកន្លែងនេះនៅក្នុងទំព័រទី136ហ្នឹងហើយចាប់ពីការ40សូរ៉ាដែលហៅថាសូរ៉ាបាណាណាហើយកន្លែងភាសាបាលីវែងវែងហ្នឹងខ្ញុំមិនអាចអានទេអានតែកន្លែងសម្រាយខ្មែរទៅបានទេចាំបាលីហ្នឹងចាំស្មានបញ្យលពោសូមអញ្ជើញដូចតទៅណាជាបឋមខ្ញុំប្រកាសណាសូមថ្វាយបង្គំព្រះរតនត្រ័យដោយគោរពនិងសូមថ្វាយបង្គំម្ចាស់គ្រូជំរាបសួរមិត្តធម៌ទាំងអស់គ្នាខ្ញុំកណានឹងអានការសេពសូរាដែលហៅថាសូរាបាននោះបានដល់ចេតនាដែលជាហេតុនៃការផឹកសូរានោះឯងសូរាបានអ្នកនេះព្រះពុទ្ធអង្គបានទ្រង់បញ្ញត្តិឲ្យជាសិលក្នុងសិក្ខាបទក្នុងចំណោមសិក្ខាបទ5នឹងបានសម្ដែងទៅសម្ដែងពុះយ៉ាងធ្ងន់ក្នុងការផឹកសូរាទុកក្នុងព្រះបាលីអង្គុត្តរនិកាយថាសុរាអង្គុត្តរនិកាយថាមេតិខុសទាំងឡាយការផឹកសុរានិងទឹកស្រវឹងផ្សេងផ្សេងនេះអាចផឹកជានិច្ចផឹកច្រើនឡើងច្រើនឡើងផឹករីរៃពលទៅរមែងមានអំណាចទៅកាន់និរយភូមិដេរច្ឆានបេតិភូមិទូរបស់ការពីយ៉ាងស្រាលបំផុតនោះដោយនៅតែហេតុដូចម្ដេចទើបកាប់ក្រាមានអូជាស្រីមកបងអឺជាស្រីញោមនៅអឺដោយសារសេវាអ៊ីនធឺណិតពិបាកញោមមើលក្នុងសាររបស់ថ្មហើយញោមណែជាស្រីដោយសារពិបាកស្ដាប់តិចហ្នឹងហើយអ
និងអធិស្ឋានញាតិញោមចាំបន្តិចអឺនឹងឲ្យញោមអធិស្ឋានដោយសារអ៊ីនធឺណិតពិបាកស្ដាប់តិចអញ្ចឹងខ្ញុំតាអានឡើងវិញគុំចាស់អឺញោមមើលក្នុងសាររបស់អាត្មាផ្ញើសារត្រឡប់ទៅញោមជួយមើលម្ដងទៀតបាននេះមើលសារបងនឹងឯងចាំបន្តិចសិនញោមនឹងដោយសារតាមអ៊ីនធឺណិតពិបាកស្ដាប់តិចហ្នឹងហើយចម្រើនពរញោមហៅគណៈខ្ញុំគណៈផ្សាយគុំបើទទួលបានបងហ្នឹងនេះបានច្បាស់គណៈខ្ញុំគណៈអាមម្ដងទៀតបងបងម្ដងទៀតចុះព្រោះទៅបានបន្តិចបានប្រមាណបន្ទាត់ហ្នឹងមិញតាមបែបសុរាដែលហៅថាសុរាបាននោះបានដល់ចេតនាដែលជាហេតុនៃការផឹកសុរានោះឯងសុរាបានអ្នកនេះព្រះពុទ្ធអង្គបានទ្រង់បញ្ញត្តិឲ្យជាសិលក្នុងសិក្ខាបទក្នុងចំណោមសិក្ខាបទទាំង5នឹងបានសម្ដែងទូយ៉ាងធ្ងន់ក្នុងការផឹកសុរាទុកក្នុងព្រះបាលីអង្គុត្តរនិកាយថាមនីយភិក្ខុទាំងឡាយការផឹកសុរានិងទឹកសុវណ្ណផ្សេងផ្សេងនេះការផឹកជានិច្ចផឹកច្រើនឡើងច្រើនឡើងផឹករឿយរឿយចូលទៅរមែងមានអំណាចទៅកាន់នីរោយភូមិដេរិឆានបេតិភូមិទុំរបស់ការផឹកសុរាមេរ័យយ៉ាងស្រស់បំផុតនោះការបមានឱកាសបានកើតជាមនុស្សដោយកុសលកម្មបត្តិដីដីបកគលនោះក៏រមែងជាមនុស្សឈួនហេតុដូចម្តេចទើបការផឹកសុរាមេរ័យនេះមិនចាត់ចូលក្នុងកម្មបត្តិបំអធិប្បាយថាការផឹកសុរាមេរ័យនេះបើអ្នកផឹកមិនបានធ្វើនៅសុចរិតតាមផ្លូវកាយផ្លូវវាចាផ្លូវចិត្តដោយប្រការណាមួយទេត្រឹមតែខិតដើម្បីសេចក្តីពេញចិត្តនិងភាពសប្បាយភ្លើនបំណងក៏ស្មើគ្នានឹងការពេញចិត្តក្នុងកាមគុណគឺរក្សារម្មដោយគ្នានឹងអ្នកប្រព្រឹត្តខុសក្នុងកាមេសុមិច្ឆាចារាព្រោះអ្នកប្រព្រឹត្តខុសកាមេសុមិច្ឆាចារានោះរមែងមានភាពរីករាយក្រៃអរក្នុងកាមគុណគឺផលតពីរំនិងរក្សារំជាមួយនឹងផលតពីរំដែលតាក់ទងដោយការសេចក្តីរាងនិងការប្រព្រឹត្តខុសក្នុងការមេរិតតោះជាតួការមកុនសាច់ហើយដូច្នេះអ្នកសេចក្តីរាដែលមិនតាន់បានធ្វើទឹកចរិតក៏សង្កត់ចូលក្នុងការមេសុមិច្ឆាចារាបានដែលមានន័យថាការប្រព្រឹត្តខុសក្នុងការមកុនអារម្មណ៍ការមកការមានសុខបូកជាមួយនឹងមិច្ឆាចារោនឹងការផឹកសារមនេះជាហេតុឲ្យធ្វើនៅទឹកចរិតគ្រប់ប្រការបានសូម្បីបុគ្គលនោះជាអ្នកចេះរៀនចេះអៀនខ្មាស់ចេះខ្លាចចំពោះការធ្វើអាក្រក់ផ្សេងៗក៏ដោយប៉ុន្តែបើបានទឹកសារចូលទៅរហូតដល់កើតភាពស្រវឹងហើយដែលធ្លាប់ខ្មាស់អៀនក៏មិនខ្មាស់អៀនដែលធ្លាប់ខ្លាចក្នុងអំពើអាក្រក់ក៏មិនខ្លាចអំពើអាក្រក់ដែលធ្លាប់កោតក្រែងក៏មិនកោតក្រែងស
រមែងធ្វើទុច្ចរិតផ្សេងផ្សេងបានដៃអំណាចនៃសុរានោះដូច្នេះអ្នកផឹកសុរាកាលបើធ្វើនៅទុច្ចរិតប្រការណាមួយក៏តែងត្រូវសង្គ្រោះចូលក្នុងអកុសលកម្មបត្តិប្រការនោះនោះដូចជាផឹកសុរាហើយសម្លាប់ស្ទាំងក៏សង្គ្រោះចូលក្នុងបាណាតិបានបើនិយាយកុហកសង្គ្រោះចូលក្នុងវិសាវៀតដែលគិតបងឲ្យវត្ថុរបស់អ្នកដតីបានមកជារបស់ខ្លួនមិនត្រឹមត្រូវតាមធម៌ក៏សង្គ្រោះចូលក្នុងអតិជាយ៉ាងនេះជាដើមដោយហេតុនេះព្រះពុទ្ធអង្គទើបមិនទ្រង់សម្ដែងដល់ចំពោះក្នុងអសសរកម្មបត្តិដោយព្រះអនន្តមាចារ្យបានសម្ដែងទុកក្នុងមូលិកាថាការផឹកសុរានេះអនុលោមចូលក្នុងកាមេសុមិច្ឆាចារៈព្រោះមានសភាពដូចគ្នានឹងកាមេសុមិច្ឆាចារៈនិងអនុលោមចូលក្នុងអកុសលកម្មបត្តិផងព្រោះជាអ្នកបរិភោគព្រោះជាអ្នកឧបការៈអកុសលកម្មបត្តិឲ្យសម្ដែងបានចំណែកក្នុងវិភាវិនិកានិងបដិសម្ភិទាមេកាក៏បានពោលថាអាចារ្យទាំងឡាយពោលថាការផឹកនៅសុរាក៏ត្រូវសង្គ្រោះចូលក្នុងការមានសុមិច្ឆាចារៈព្រោះមានការប្រព្រឹត្តខុសក្នុងកាមគុណគឺរសារម្មណ៍ការផឹកនៅសុរាជាហេតុនៃការស្រវឹងការស្រវឹងជាហេតុនៃការធ្វើអកុសលកម្មបត្តិម្យ៉ាងទៀតការផឹកសុរានេះរមែងធ្វើឲ្យចម្រេចកិច្ចបានពីរយ៉ាងគឺកិច្ចដែលធ្វើឲ្យកើតក្នុងនិរយភូមិកិច្ចដែលធ្វើឲ្យការធ្វើទុច្ចរិតសម្រាប់បានក្នុងដំណាក់កិច្ចទាំងពីរយ៉ាងនេះកម្មជនអ្នកកិច្ចមានកម្លាំងខ្លាំងជាងបដិសន្ធិជនអ្នកកិច្ចនិងការរុញច្រានអូសទាញឲ្យធ្វើក្នុងទុច្ចរិតសុរាជីវៈផ្សេងផ្សេងបានដូចក្នុងព្រះបាលីនៃគំភៈជាដកដែលបានចូលដល់ហេតុឲ្យទៅកម្មនិរយភូមិដោយការធ្វើទុច្ចរិតជាកម្មជនជាកម្មជនអ្នកកិច្ចថាអ្នកទាំងឡាយជនទាំងឡាយដែលបានផឹកសុរាហើយរមែងធ្វើនៅទុច្ចរិតដោយកាយវាចាចិត្តយ៉ាងពិតប្រាកដតើបានធ្វើទុច្ចរិតហើយជនទាំងនោះរមែងទៅកើតក្នុងនិរយភូមិដោយពុំចង់បាច់សង្ស័យសូមអ្នកទាំងឡាយទិញនៅឆ្នាំដែលពេញព្រៀបដោយសុរាមានទុច្ចរិតផ្សេងៗដូចពោលហើយនេះចុះពីថានេះជាពាក្យពោលរបស់ព្រះអិនដែលប្រែឆែកជាពាក្យនិចលោកសុរាចុះមកក្នុងមនុស្សលោកហើយពោលព័ត៌មាននៃគុណរបស់សុរាចំណែកបដិសន្ធិជំនះកិច្ចនៃការផឹកសុរាវិញនោះសំដៅយកបកចេតនាគឺចេតនាដែលកើតឡើងមុនការធ្វើទុច្ចរិតទុរៈជីវៈបានដល់ការជំរុញអស់ទាញឲ្យធ្វើនៅចិត្តទុច្ចរិតដែលតាក់ទងបានពីការផឹកសុរានោះឯងប៉ុន្តែប្រសិនបើបុគ្គលនោះមិនបានធ្វើទុច្ចរិតទេក៏មិនអាចនឹងពោលថាបកប្រែចេតនានោះនឹងមិនអាចនាំទៅកើតក្នុងនិរយភូមិបានដែរបើចឹងបើធ្វើផឹកសុរានោះហើយធ្វើនៅទុច្ចរិតទៅតាមអំណាចរបស់ការជំរុញអស់ទាញដែលជាបកប្រែចេតនាហើយបកប្រែចេតនានោះក៏អាចនាំទៅកាន់និរយភូមិបានតាមអំពីភពទី3ជាដើមទៅបានន័យថាការផឹកសុរានោះបើបដិសន្ធិធិជនកិច្ចសម្រាប់ឆាយក៏ចាត់ថាកំឡងអសសកម្មបត្តិបើបដិសន្ធិជនកិច្ចមិនសម្រាប់ក៏មិនចាត់ថាកំឡងអសសកម្មបត្តិជាការមិនបាច់ស្រាយព្រោះហេតុនោះព្រះពុទ្ធអង្គទើបមិនចាត់ការផឹកសុរាចូលក្នុងអសសកម្មបត្តិដោយតែបដិសន្ធិធិមេសម្ភិទាមេ
បាទបដិសម្បទាមគ្គអធិដ្ឋាននិងដេកាបានសម្ដែងទុកថាកុសលគឺកាយសុចរិតជាដើមនិងអកុសលគឺកាយសុចរិតជាដើមដែលឲ្យបដិសន្ធិកើតឡើងតែប៉ុណ្ណោះគាត់បីពលបានថាជាកុសលកម្មបត្តិនិងអកុសលកម្មបត្តិកុសលគឺការវាចាក់ការសុចរិតជាដើមនិងអកុសលគឺការផឹកនៅសុរាជាដើមដែលនៅសល់ទាំងនោះមិនបានពលជាអកុសលកម្មបត្តិនិងអកុសលកម្មបត្តិទេគុកកម្មទាំងនោះជាកម្មដែលមិនពិតប្រកបក្នុងការឲ្យអត់ទេអញ្ចឹងពាក្យថាវត្តាវគ្គេសានោះបានដល់ការផឹកបាជក់គ្រឿងញៀនលេងលបាយទីសងទស្សនាមហោស្រពលេងមហោស្រពជាដើមនឹងការវាចាក់ការផឹកសាវាចាក់ការជក់គ្រឿងញៀនវាចាក់លេងលបាយទីសងវាចាក់ទស្សនាមហោស្រពវាចាក់ការលែងហៅត្រាប់ទាំងទាំងជាដើមម្យ៉ាងទៀតក្នុងព្រះបាលីបាចិត្តិយៈអបតថាបានសម្ដែងទុកថាការសុខសរានិងមេរ័យជាអបតបាចិត្តិយៈការសុខសរារបស់ភិក្ខុនិងក្ដីមិនដឹងក្ដីរមែងជាអបតបាចិត្តិយៈនិងមានទុកក្នុងផ្លូវលោកដែលពាក់ទងដៃអកុសលចិត្តការសុខសរារបស់សាមណេរដែលដឹងថាសរាក៏មានទុកដល់បរាជិតគឺបាច់ចាក់ភាពជាសាមណេរអូអហើយអបបងកុំចាក់ចាប់ព្រះអង្គអនុមោទនាមួយចឹងកណាជាងណាផ្លែងគុំលៀនកុំចាក់បងសាធុបងអរគុណច្រើនញោមណាណាហ្នឹងឯងអានបានរ៉ែគ្រូហ្មងហ្នឹងអានគ្រូជាងថ្មទៀតបងអរគុណច្រើនញោមនៅបាសកាសុភីនីតបានអានជាប់តេតងគ្នាទៅនឹងបរមត្តចរិកៈអភិធម្មតសង្កហៈនឹងគឺលោកមានសេចក្តីបញ្យលយ៉ាងពិសដាហើយខ្លះដែលថ្មចង់បញ្យលចំណុចសំខាន់សំខាន់ដែលមាននៅក្នុងមេរៀនដែលត្រូវបរៀននេះគឺកន្លែងនេះមានញាតិញោមខ្លះក៏សួរថាហេតុអីបានជាសូរានឹងមិនសង្គ្រោះជុលក្នុងកម្មបត្តិហេតុអីបានជាអត់មានសួរថាហេតុអីបានជាអត់មានឥឡូវមុននឹងចូលដល់កន្លែងនេះអាត្មានិយាយកាត់នៃទាំងអស់នឹងសិនសរុបដោយហេតុថាសុរាមិនមាននៅក្នុងសិក្ខាបទក្នុងសិក្ខាក្នុងកម្មបទទាំង10មានកាយកម្ម3វិជាកម្ម4និងសមាអាជីវៈនោះណាឥឡូវជាមួយអាត្មារាប់ម្ដងទៀតណាមានបាណាតិបាតមានអត្តនិទានមានកាមេសមិច្ឆាចារៈមានមុសាហើយកន្លែងសារៈអត់មានទេមានមុសាមានសម្ផាបលិបបលាបៈមានបេសនាវេចាហើយនឹងផរសវេចាអភិឈិបជាបន្ទិយនឹងមច្ឆាតតិអត់មាននៅក្នុងអកុសលកម្មបត10ទេសុថាហេតុអ្វីញាតិញោមមើលពាក្យខាងដើមដែលអាត្មាបរិញ្ញថាមច្ចៈបមាទឋានាមច្ចៈនឹងគ្រឿងសវឹងបមាតៈនឹងគឺសេចក្តីប្រមាណតឋានៈនឹងគឺជាហេតុជាទីតាំងអញ្ចឹងក្នុងន័យហ្នឹងជាហេតុជាទីតាំងនៃសេចក្តីប្រមាទសុសិក្ខាបទសូរាមួយអាចបង្កើតនៅសិក្ខាបទ10បានឬក៏យើងអាចហៅថាវាជាបច្ច័យឬក៏ជាឧបការៈវាធ្វើឲ្យញាំងនៅបាណតិបាតឲ្យសម្រេចធ្វើឲ្យការកុហកឲ្យសម្រេចកាមេសុមិច្ឆាចារៈឲ្យសម្រេចឬក៏ជេរទៅនិយាយពាក្យតកោះបោះបោកអីពាក្យអក្រក់ក្រៅ
ផ្សេងផ្សេងណាអក្រក់អក្រីអីផ្សេងផ្សេងទៀតនឹងអញ្ចឹងនិយាយរួមស្រួលស្ដាប់ថាមួយនឹងវាអាចបង្កើតបាន10នេះថ្មនិយាយនៃសរុបទាំងអស់ឲ្យស្រួលស្ដាប់ជាទីបំផុតថាមួយនឹងអាចបង្កើតដល់10នឹងបាន10តនេះចឹងញាតិខ្ញុំឥឡូវចូលទៅមើល comment សិនណាហ្នឹងហើយខៃលោកញាតិខ្ញុំអត់តន់អីមួយនឹងអាចបង្កើតបានដល់10នឹងអញ្ចឹងបានជាអត់មាននៅក្នុងកម្មបទទាំង10នឹងមូលដីកាលោកសំដែងថាអញ្ចេះតាសៈសភាកតេនៈមិឆាចារេឧបការៈកតេនៈទេសៈសុពិកម្មបតិសុអនុបវេសោហោតិការផឹកសុរានេះអនុលោមជោក្នុងការមេសុមិឆាចារៈព្រោះមានសភាពដូចគ្នានឹងការមេសុមិឆាចារៈនិងអនុលោមជោក្នុងកម្មបត10ផងព្រោះជាឧបការៈអកុសលកម្មបត10ឲ្យសម្រេចបាននេះកលែងថាអនុលោមជោបានន័យថាសង្គ្រោះជោក្នុងការមេសុមិឆាចារៈសួរថាហេតុអីបានជាសង្គ្រោះជោក្នុងការមេសុមិឆាចារៈអ្នកមកបន្ទាត់ក្រោមនៅក្នុងគម្ពីរបដិសម្បទាមិគន្ធីលោកសំដែងដែរហ្នឹងហើយអញ្ចឹងសុរានឹងវាបង្កើតបានអា10ហ្នឹងបានយត់មាននៅក្នុងអា10ហ្នឹងបដិសម្បទាមិគន្ធីសុរាបាណੰអេធេវៈសង្កេហតៃតិរសៈសង្ខាតេសុកាមេសុមិឆាចារៈភាវតោអាចារ្យទាំងឡាយពោលថាការផឹកនៅសារាគឺសង្គ្រោះចូលក្នុងកាមេសុមិឆាចារៈព្រោះការប្រព្រឹត្តខុសក្នុងកាមគុណគឺរសារម្មណ៍អ្វីដែលថារសារម្មណ៍រសារម្មណ៍ហ្នឹងគឺអារម្មណ៍ដែលសោយនៅរសណារសជាតិអីហ្នឹងដាក់ចូលតាមដាតតាមមាត់អីហ្នឹងហ្នឹងឯងរសារម្មណ៍ទៅបានជាជីវហាវិញ្ញាណនោះនេះរសជាតិហ្នឹងវាចូលតាមកន្លងពងកចូលទៅហ្នឹងចឹងអញ្ចឹងឲ្យបានជានៅក្នុងនេះលោកសង្គ្រោះចុះក្នុងហ្នឹងញាតិញោមសិក្សានៅក្នុងកាមេសុមិឆាចារៈអាត្មាដូចជាធ្លាប់បានបញ្យលហើយណាបញ្យលខ្លះខ្លះដែរបូកលែងសតិរសន្តោសៈនិងបរតិរកិមនៈអាសេចក្តីសន្តោសត្រេអនុភិរិយរបស់ខ្លួនឯងហ្នឹងមួយហើយនឹងការគប់រោគភិយាបុគ្គលបុគ្គលតីគឺបានដល់ការសាបកាមហ្នឹងឯងហ្នឹងហើយក្នុងអភិធម្មថាវិភិវិនិយដីកាហ្នឹងលោកសំដែងថាអាការមៈហ្នឹងមាន2យ៉ាងគឺសំដៅទៅដល់មេធនកម្មហើយនឹងរសកម្មមេធនកម្មនឹងគឺសំដៅយកមេធនសមាចារសមាចារនឹងការប្រព្រឹត្តក្នុងមេធននឹងរីឯរសកម្មនោះគឺសំដៅយករសរបស់អាហារហើយនៅក្នុងសិក្ខាបទកាមេសុបិឆាចារៈគឺលោកសង្គ្រោះចូលក្នុងសរតិរសន្តោសៈនឹងសរតិរសន្តោសៈនឹងគឺសេចក្តីសន្តោសត្រីអនុភិរិយរបស់ខ្លួនឯងគឺកាមេសុបិឆាចារៈនឹងឯងហ្នឹងហើយប៉ុន្តែនឹងមួយទៀតគេហៅថារសរបស់អាហារស្រានឹងគឺជាអាហារគឺជាប្រភេទទឹកសង្វឹងហ្នឹងដែរដែលហៅថារសអារម្មណ៍អារម្មណ៍ដែលសោយផ្សោយពីការផឹកនៅរសជាតិផ្សេងផ្សេងដែលមានការផឹកទឹកសង្វឹងនឹងជាដើមហ្នឹងហើយប៉ុន្តែដល់ទៅក្នុងរសកម្មណែគឺការប្រព្រឹត្តខុសក្នុងកាមនេះគឺយើងសង្គ្រោះចុះក្នុងបរតិរកិមនៈសិក្ខាបទនឹងហើយក៏សង្គ្រោះចូលក្នុងសូរាផងដែរនឹងឯងសង្គ្រោះចូលក្នុងសូរាពីព្រោះញាតិញោមដឹងហើយថាបាននិយាយពីការមេសុមិឆាចារៈវាសែបសោយនៅអារម្មណ៍ទាំងរសអារម្មណ៍ទាំងផលតពីរំប៉ះពាល់ទាំងកាយហើយប៉ះពាល់ទាំងរសជាតិទៀតអញ្ចឹងកលែងគ្រឿងសង្វឹងដោយហេតុដែលលោកសង្គ្រោះចូលក្នុងសិក្ខាបទនោះគឺដោយសារតែកលែងនឹងឯងណា
គ្រូចូលក្នុងការមេសុមច្ឆាចារៈហើយញាតិញោមត្រូវចាំថាសុរាមេរិយនេះវាជាឧបការៈដល់អកុសលកម្មបាត់ដប់បានន័យថាវាជាគ្រឿងជំរុញឬក៏វាជាអ្នកមានឧបការៈបង្កើតឲ្យមាននៅអកុសលកម្មបាត់ទាំង10នេះនៅក្នុងន័យនឹងតែប៉ុណ្្នឹងឯងសុរាបានាំងហេតុមេត្តាស័កបច្ចយោមេតោអបញ្ញបថាសហោតិការផឹកនៅសុរាជាហេតុនៃការសវឹងអាការសវឹងនឹងជាហេតុនៃការធ្វើអកុសលកម្មបាត់ទាំង10នឹងក្នុងន័យនឹងណាញាតិញោមតន់ទេបូអ្នកកន្លែងនេះអាថ្មបញ្យលញាតិញោមហើយដែលថ្មថាមកដាក់ជាបញ្ហាកម្មនេះសួរថាហេតុអ្វីសុរាមេរយៈមជ្ឈបមាទដ្ឋានសិក្ខាបទមិនមានក្នុងអកុសលកម្មបទ10អថាកថាកុសលាកុសលាបេចបដិសន្ធិចេនកេវៈចេនកាយេវៈកម្មបជាតិវដ្ឋាវុដ្ឋាវិសេសសាបដិសន្ធិចេននេអនេកន្តិកតាកម្មបជានិនិវដ្ឋានឹងដីកាលោកសំដែងថាវដ្ឋាវិសាសាតិសរាបណតិយោនឹងណតបពរមណតិយោចៈកុសលគឺកាយសុចរិតជាដើមនិងអកុសលគឺកាយទុចរិតជាដើមដែលឲ្យបដិសន្ធិកើតឡើងតែប៉ុណ្ណោះក៏បីពលបានថាជាកុសលកម្មបត្តិនិងអកុសលកម្មបត្តិកុសលគឺការវាចាកការផឹកសុរាជាដើមនិងអកុសលគឺការផឹកនៅសុរាជាដើមដែលនៅសល់ទាំងនោះមិនបានពលថាជាកុសលកម្មបត្តិនិងអកុសលកម្មបត្តិទេព្រោះកម្មទាំងនោះជាកម្មដែលមិនពិតប្រាកដក្នុងការឲ្យផលបដិសន្ធិនេះគឺនៅក្នុងគម្ពីរបរមត្ថជោទិកៈកន្លែងនេះតាមពិតញោមសុភីនេះក៏អានហើយក៏អានកន្លែងនឹងហើយអញ្ចឹងថ្មចង់បញ្យលពាក្យថាហេតុអីបានជាវាអត់ឲ្យផលពិតប្រាកដបើសិនជាយើងផឹកសារ៉ាទៅវាជាហេតុជាទីតាំងនៃសេចក្តីប្រមាទបើសិនជាទៅសម្លាប់ចាក់សត្វគឺវានាំឲ្យដាច់សិក្ខាបទការសម្លាប់ទៅនាំឲ្យដាច់នឹងកម្មបទនៃការសម្លាប់សត្វទៅឃើញនេះអញ្ចឹងវាជាទីតាំងអូបើសិនជានាំឲ្យកុហកវាដាច់កុហកទៅនាំឲ្យលួចវាដាច់រឿងលួចនឹងទៅហើយរឿងថាវាអត់ទៀងក្នុងការឲ្យផលបដិសន្ធិហ្នឹងវាអត់ទៀងមែនញាតិញោមសូរ៉ាអត់ទៀងឯងហ្នឹងឯងអញ្ចឹងនៅក្នុងការបដិសន្ធិហ្នឹងវាមាន2ចំណែកហ្នឹងឯង2ចំណែកនោះណែ2ចំណែកហ្នឹងគឺនិយាយអំពីបដិសន្ធិជានិកកិច្ចហើយនឹងមួយទៀតគេហៅថាកម្មជានិកកិច្ចបដិសន្ធិជានិកកិច្ចគឺកិច្ចដែលកើតក្នុងនិរយភូមិបានន័យថាវាឲ្យផលក្នុងការធ្លាក់ទៅកាន់នរកឬក៏អបាយភូមិមាននរកប្រែទេរិឆានសុរកាយប៉ុន្តែអត់ទៀងណាញាតិញោមអ្នកផឹកស្រាចេះធ្វើបុណ្យណែប៉ុន្តែដល់ច្រើនវាកើតការប្រមាទមើលឥឡូវមើលដូចថ្មលើករឿងរ៉ាវយាយវិសាខាម្សិលមិញមិត្តភក្តិគាត់500នាក់ស្រីស្រីផឹកស្រាមុខព្រះមុខក្រេទេសនាព្រះនឹងអូបនួទៅហុចតគ្នាទៅផឹកអលេអឡូអលេអឡាមានបណ្ដាចិត្តឲ្យនិមិត្តមករំជ្រៀងហ្នឹងវាជាឱកាសរឿងខ្មៅរឿងអ្នកតាដែលចូលសន្ធិដ្ឋមនុស្សបានទី1គឺសិលអត់ល្អអត់មានសតិទី2គឺវាពាក់ព័ន្ធទៅនឹងសទ្ធាណាសទ្ធារបស់យើងមិនល្អមិនមុតមមក្នុងគុណនៃប្រតិណត្រ័យវាជាឱកាសរបស់ពួកអ្នកតាពួកអមនុស្សនឹងឯងអញ្ចឹងហើយបានជាម្សិលមិញយើងឃើញហ៎ពូនាង500នាក់សម្រាប់ធោះទាំងស្រាមិនតន់ស្វាងផង
ហ្នឹងហើយប៉ុន្តែនិយាយពីស្រានេះគឺអាចឲ្យផលបដិសន្ធិនៅក្នុងជានិកកម្មបច្ច័យឬក៏យើងថាជាបដិសន្ធិជានិកកិច្ចកិច្ចក្នុងទីនេះគឺសំដៅយកកិច្ចដែលវាត្រូវធ្វើហ្នឹងហើយឲ្យផលនៅក្នុងកិច្ចចតុកៈណានៅក្នុងកិច្ចកម្មចតុកៈនឹងមាន4នោះញាតិញោមមានជានិកកិច្ចជាដើមអញ្ចឹងនៅក្នុងព្រះអភិធម្មនិយាយអំពីបដិសន្ធិជានិកកិច្ចបានន័យថាកិច្ចដែលធ្វើឲ្យកើតក្នុងនិរយភូមិហើយសុរានឹងវាអាចឲ្យបដិសន្ធិក្នុងអបាយភូមិបានដោយសារមុនពេលស្លាប់ទៅចិត្តនឹងវាក្តៅក្រហាយអនុឃើញរឿងអីហ្នឹងឃើញរឿងស្លាប់ចឹងទៅឃើញវាជាហាជាទីតាំងនៃសេចក្តីប្រមាទរហូតដល់ពេលចិត្តស្លាប់ទៅនឹកអីមិនឃើញនឹកឃើញរឿងអាក្រក់អាក្រក់មិនទៀងទែងទៅចិត្តនឹងវាអត់មានសតិគ្រប់គ្រាន់ក្នុងការគ្រប់គ្រងចិត្តទៅធ្វើរឿងប្រទេសផ្ដាស់នាំឲ្យទៅក្នុងចំណុចហ្នឹងហ្នឹងចឹងហ្នឹងហើយនឹងកិច្ចទី1ហើយកិច្ចទី2គេហៅថាកម្មជនិកកិច្ចកម្មជនិកកិច្ចហ្នឹងគឺសំដៅយកកិច្ចដែលធ្វើឲ្យដែលជំរុញឲ្យការធ្វើទុច្ចរិតផ្សេងផ្សេងនឹងកើតឡើងបានមានការលួចមានការកុហកនៅក្នុងកម្មបတ်10ហ្នឹងនេះកន្លែងហ្នឹងណាដែលសំខាន់ហ្នឹងណាណាហើយនិយាយកិច្ចទាំងពីរហ្នឹងអាចិត្តនិកកិច្ចហ្នឹងវាមានកិច្ចសំខាន់ខ្លាំងជាងធ្វើឲ្យបដិសន្ធិកិច្ចហ្នឹងដោយសារអីដោយសារតែវាជំរុញឲ្យទៅកាន់អបាយភូមិព្រោះស្រាវាជាហេតុជាទីតាំងនៃសេចក្តីប្រមាទហើយសេចក្តីប្រមាទនឹងវាជាប្រមាទធัวអាសេចក្តីប្រហេតធ្វើនឹងព្រះអង្គថាជាបាបធัวហើយតែបាបធัวមិនណែនាំយើងទៅកន្លែងល្អទេបាបអាក្រក់បាបធัวនឹងធัวអាក្រក់ធัวដល់លាមកណានៅក្នុងវិដកលេខ30នឹងគឺព្រះអង្គសម្ដែងអំពីបាបធัวគឺប្រមាទធัวនេះឯងនឹងហើយវានាំទៅកាន់អបាយភូមិញាតិញោមដោយគេថានៅក្នុងវិដកលេខ61ព្រះអង្គសម្ដែងស្ដេចសកទេវរាជនិយាយនឹងកាលដែលព្រះអង្គកាលជាស្ដេចសកទេវរាជសំដែងថាវាអាចនាំឲ្យទៅកាន់និរយភូមិណានិរយភូមិនឹងគឺណាភូមិនរកណាកន្លែងកើតរបស់ពួកសត្វនរកហៅថានិរយភូមិអញ្ចឹងអាការសម្រេចកិច្ចបាន2បដិសន្ធិជានិកកិច្ចកិច្ចអាចកើតក្នុងអបាយភូមិវាមានកម្លាំងខ្លាំងហើយដល់ទៅកម្មជានិកកិច្ចនឹងគឺនិយាយអំពីកិច្ចដែលពេលដែលផឹកស្រាចូលទៅវាអាចឲ្យយើងធ្វើរឿងអាក្រក់អាក្រក់ធ្វើបាបសាងបាបសាងអីចឹងណាញាតិញោមហ្នឹងគេហៅថាជាហេតុជាបច្ច័យចូលទៅមើល comment ញាតិញោមសិនក្រៃលោកញាតិញោមតាមមិនទាន់ស្ដាប់ញយល់អីចឹងមិញហ្នឹងឯងចូលទៅមើលបន្តិចសិនបងអិនធឺណិតថ្មស្លូអឺញញឹមតន់នេះពូក្នុងនៃដែលថ្មបញ្យលប្រខេអ៊ីនធឺរ៉ុបធៀតទៀតហើយអ៊ីនធឺណិតថ្មមិនដឹងមិនទេហើយបើហើយជាអ្នកស្ដាប់បានមានតញ្ញិតញោមតាមអ៊ីនធឺណិតនឹងឯងអត់តាមវិទ្យុតាប់ជាប់រហូតដែលញាតិញោមតាមអ៊ីនធឺណិតហ្នឹងបើជាស្ដាប់ដាច់ស្ដាប់ដាច់ហ្នឹងពូនឹងអញ្ចឹងញាតិញោមយល់ទេពូនឹងរឿងការធ្វើនៅកម្មបត្តិនេះវាអត់ទៀងទេរឿងនាំឲ្យបដិសន្ធិនឹងឯងដោយសារតែផឹកស្រាទៅវាអាចធ្វើឲ្យបានអតិបត្តិបើទោះក្នុងបានអតិបត្តិទៅ
វាជានិច្ចនកកម្មបច្ច័យបដិសន្ធិបើសិនជាគ្រប់ក្នុងកម្មបត10ណាមួយនៅក្នុងបាណាតិបាតអធិនិទាននេះក្តីវាទាញទម្លាក់ទៅកាន់ទោសនៅក្នុងនឹងទៅណាដូចជារឿងរ៉ាវនៃព្រះនមរាជបុរិស័ទទៅជាមួយនឹងមេតលេទេវបុត្រនោះទៅនរកគឺនរកខ្លះងាប់ដោយសារបាណាតិបាតនរកខ្លះស្លាប់ដោយសារច្រើនរឿងហើយញាតិញោមនឹងអញ្ចឹងក្នុងចំណុចនេះវាអត់ទៀងកន្លែងហ្នឹងហើយរឿងបដិសន្ធិហ្នឹងក៏អត់ទៀងដូចគ្នានឹងអញ្ចឹងវាជាកម្មដែលឲ្យដែលមិនប្រកបក្នុងការឲ្យផលនេះក្នុងដីកានេះនឹងអញ្ចឹងបើសិនជាញាតិញោមយល់ឬក៏មិនយល់ក៏តែប៉ុណ្្នឹងឯងមានរៀនក្នុងរាត្រីនេះណាស្ដាប់ការអានពីស្ដារបស់ធម្មមិត្តនៅក្នុងក្រុមរបស់យើងអានស្ដាប់មិញហ្នឹងអ្នកថ្មនិយាយមិញអត់បានចុចខ្លាញ់នេះការផឹកសារ៉ានឹងនាំឲ្យសម្រេចកិច្ច2យ៉ាងនឹងឯងហ្នឹងគឺបដិសន្ធិជានិកិកិច្ចកិច្ចដែលធ្វើឲ្យកើតក្នុងអបាយភូមិហើយមួយទៀតគឺជានិកិកម្មជានិកិកិច្ចកិច្ចដែលធ្វើឲ្យទុច្ចរិតកម្មផ្សេងផ្សេងនាំឲ្យធ្វើអាក្រក់កិរិយាអាក្រក់និយាយអាក្រក់អញ្ចឹងទៅហើយស្អែកនេះយើងនឹងចូលដល់សារាមានអង្គ4មានអីខ្លះនឹងចាំអមមានស្អែកឯពោសព្ទាក្រោយរីត្រីនេះយើងសិក្សាប៉ុណ្្នឹងចុះណានឹងចឹងញាតិញោមតន់ឯពោហើយតន់ឬក៏មិនតន់អីក៏មេរៀនយើងតែប៉ុណ្្នឹងឯងនឹងការសិក្សារបស់យើង1ម៉ោងកន្លះហើយញាតិញោមខ្លះនឹងចង់រៀនដល់2ម៉ោងផងណាទុកម៉ោងសម្រានពេលយប់ទៅណាបាទ5នាទីទៀតគ្រប់1ម៉ោងកន្លះញាតិញោមតាមបញ្ជូនឹងអត់លឺទេថាអាត្មាបានផ្សាយម៉ោងអាត្មាបរៀនមួយថ្ងៃនឹង1ម៉ោងកន្លះនឹងចឹងម៉ែជួយទៅស្ដាំតិចបងនឹងចឹងម៉ែជួយទៅស្ដាំតិចបងបញ្ហាអ៊ីនធឺណិតនឹងរៀង slow បន្តិចរីត្រីនេះហើយថ្មគិតថាបាច់បាត់ហើយនឹងអូចាប់ហើយណែអញ្ចឹងចំពោះញាតិញោមតាមបណ្ដាសង្គមអ៊ីនធឺណិតថ្មចម្រើនពោលាប៉ុណ្ណឹងចុះពោអ៊ីនធឺណិតរៀងស្ទាក់ស្ទើរផងហើយប៉ុណ្ណឹងចុះហើយលឺលួខ្វះខានក្នុងចំណុចណាមិនសមរម្យឬក៏ពាក្យពេចន៍មិនទំនងអីក៏សូមអធិស្ឋានសម្រាប់ជាបុណ្យកុសលសូមឲ្យបានជាបច្ច័យនៃបញ្ញារិផុតចាទុកហ្នឹងឯងនៅពេលនិធិកមិយបច្ច័យហោតិព្រះពុទ្ធឃើញដើមណាស់នៃបុណ្យកុសលសូមឲ្យបានជាបច្ច័យនៅនិពានគណៈពេលនេះខ្ញុំកណ្ដាលអាត្មាភិបនមស្ការថ្វាយគុំលីនឹងចម្រើនពូលីសូមអនុមោទនាជាសកល
បញ្ញាសំបនរឿយរឿយញញយដោយទឹកចិត្តជ្រះថ្លាពោពេញដោយបនគុណផលឡាខ្លាពេញកំងជីអប់ប្រមៃអត្តិអ៊ីមស្មិនកាយេកេសាលោមាណខាដន្តាតចុមន្សង្នាអ្នកសម្បុតតមច្ឆេអ្នកបបតានាវិវរៈបវិសាអ្នកវិជ្ជតេសាវចកតបតិសាយត្រតិតា